្ញុំបាទលោកគ្រូមហាជុំសូមលំអិតលំអន់កាយក្រាបថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពរាប់អានយ៉ាងជ្រាលជ្រៅជាទីបំផុតថ្វាយប្រគេនជូនចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីថ្ងៃច័ន្ទ13កើតខ្នើតខែវិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី20ខែឧសភាឆ្នាំ2024ម៉ោង 8:48 នាទីខ្ញុំបកណ្ណាខ្ញុំលោកគ្រូមហាជុំមានសេចក្តីសោមនស្សរីករាយនឹងចូលខ្លួនមកជម្រាបជូនលោកអ្នកហើយថ្ងៃនេះខ្ញុំបាទនឹងចែករំលែកអំពីចុងខែឧសភាដោយសារថ្ងៃនេះគឺជាថ្ងៃទី20ហើយអញ្ចឹងនៅសល់10ថ្ងៃទៀតយើងត្រូវដាច់ខែអញ្ចឹងបានន័យថាចាប់ពីស្អែកទៅគឺចូលដល់ចុងខែ5ហើយអញ្ចឹងថាតើចុងខែ5ហ្នឹងរាសីរបស់យើងឡើងឬមួយក៏ចុះឬមួយក៏ធ្លាក់យ៉ាងដូចម្ដេចសូមលោកអ្នករងចាំតាមដានទស្សនាថាតើឆ្នាំដែលរាសីឡើងទាំងអស់ហ្នឹងវាមានឆ្នាំយើងដែរឬអត់ណាបាទអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់រងចាំតាមដានទស្សនាហើយជាពិសេសនោះសូមលោកអ្នកកុំភ្លេច comment នៅលេខសំណាងដែលជាលេខល្អដែលជាលេខនាំលាភដែលជាលេខនាំជ័យដែលខ្ញុំលោកគ្រូមហាជុំនឹងដាក់ជូនលោកអ្នកណានឹងដាក់ជូនលោកអ្នកណាពីព្រោះថានៅក្នុងហ្នឹងនឹងមានលេខសំណាងហើយនឹងពណ៌សំណាងសម្រាប់ដល់លោកអ្នកផងបាទអញ្ចឹងលោកអ្នកទាំងអស់ដែលកំពុងតាមដានទស្សនានឹងសូមលោកអ្នកត្រៀមបាទត្រៀមដើម្បីcomment ហើយនឹង share នៅលេខសំណាងដែលលោកគ្រូមហាជុំបានទូទាយជូនលោកអ្នកនៅក្នុងរាត្រីនេះបាទហើយអ្វីដែលជាសំខាន់នោះខ្ញុំបកណ្ណាខ្ញុំលោកគ្រូមហាជុំសូមរំលឹកបន្តិចបាទរំលឹកពាក់ព័ន្ធជាមួយនឹងការគូសកតុនលៀបបាទការគូសកតុនលៀបខ្ញុំសូមរំលឹកជូនដល់លោកអ្នកបន្តិចណាបងប្អូនណាពីព្រោះថាយប់នេះគឺជាយប់ដែលយើងត្រូវគោះកតុនលៀបហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលដែលរៀបចំណារៀបចំគោះកតុនលៀបហ្នឹងគឺសូមលោកអ្នកទាំងអស់ចាប់ផ្ដើមគោះកតុនលៀបទាំងអស់គ្នានៅពេលបន្តិចទៀតនេះពីព្រោះថាឥឡូវនេះម៉ោង 8:51 ហើយយើងចាប់ផ្ដើមគោះកតុនលៀបនៅម៉ោង 10:50 នាទីបាទយើងគោះកតុនលៀបម៉ោង 10:50 នាទីណាបាទហើយយើងបញ្ចប់ការគូសកតុនលៀបនៅម៉ោង10នឹងម៉ោង 11:35 នាទីអញ្ចឹងរយៈពេលនៃការគូសនេះគឺ45នាទីបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់អ្នកណាបានត្រៀមហើយក៏មិនទាន់ឲ្យទៅគូសឥឡូវដែរគឺមើលលោកគ្រូឡាយសិនហើយលោកគ្រូឡាយចប់ទៅយើងសម្រាកបន្តិចយើងនាំគ្នាទៅគូសកតុនលៀបយើងចាប់ផ្ដើមពីម៉ោង 10:50 នាទីហើយយើងបញ្ចប់នៅម៉ោង 11:35 នាទីអញ្ចឹងយើងចាប់ផ្ដើមម៉ោង10:50 នាទីយើងបញ្ចប់នៅម៉ោង11:35ណាចាប់ផ្ដើមម៉ោង10:50បញ្ចប់ម៉ោង11:35អញ្ចឹងរយៈពេល45នាទី45នាទីហ្នឹងអាចជួយយើងឲ្យសម្រេចនៅបំណងពងប្រាថ្នាជាច្រើន45នាទីហ្នឹងអាចជួយយើងឲ្យលក់ដីដាច់45នាទីហ្នឹងអាចជួយយើងឲ្យលក់ផ្ទះដាច់45នាទីនឹងអាចជួយយើងឲ្យសុខភាពល្អ45នាទីនឹងជួយយើងឲ្យមានប្តី45នាទីនឹងអាចជួយយើងឲ្យចម្រុងចម្រើនឡើងបុណ្យឡើងស័កឡើងឋានៈឡើងតួនាទីជាពីជំងឺហើយក៏ទទួលបាននៅលៀបទទួលបាននៅសំណាងហូរចូលអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានៅក្នុងរាត្រីនេះសូមបងប្អូនកូនក្មួយទាំងអស់បាទសូមបងប្អូនកូនក្មួយទាំងអស់មេត្តាជួយshare ដើម្បីចែករំលែកបាទមេត្តាជួយ share ដើម្បីចែករំលែកបើលោកអ្នកយល់ថាវាគឺជាប្រធានបទដែលល្អហើយថ្ងៃនេះគឺប្រធានបទយើងដល់ទី2បាទទី1យើងនឹងនិយាយអំពី
បាទនិយាយអំពីកំពូលឆ្នាំដែលរាសីឡើងខ្លាំងនៅចុងខែឧសភាទី1ទី2និងនិយាយអំពីគោះកតុនលៀបណាប៉ុន្តែមុននឹងនិយាយចូលដល់កំពូលរាសីដែលឡើងហ្នឹងគឺខ្ញុំសុំនិយាយរឿងកតុនលៀបបន្តិចដើម្បីរំលែកចែកជូនដល់លោកអ្នកបាទរំលែកចែកជូនដល់លោកអ្នកឲ្យបានដឹងឲ្យបានឮឲ្យបានស្គាល់ឲ្យបានយល់ឲ្យបានដឹងគ្រប់គ្រប់គ្នាថាតើយើងគោះកតុនលៀបហ្នឹងគោះដើម្បីអីហើយគោះធ្វើអីពាក្យថាការគោះកតុនលៀបមួយម៉ាត់ហ្នឹងបងប្អូនខ្លះមិនទាន់យល់ទេប៉ុន្តែបើបងប្អូនដែលជាកូនចៅសិស្សគុណខ្ញុំកន្លងមក3 4 5ឆ្នាំនេះប្រហែលជាយល់ការគោះកតុនលៀបហើយព្រោះវាសំខាន់ហើយបងប្អូនកូនក្មួយមួយចំនួនគឺគាត់ទន្ទឹងរង់ចាំណាស់គាត់តែងតែសួរគាត់តែងតែឆ្ងល់គាត់ថាតើពេលណាបានដល់ថ្ងៃគោះកតុនលៀបគាត់សួរខ្ញុំច្រើនមែនទែនរយៈពេលប្រហែលខែប្រហែលថ្ងៃប្រហែលឆ្នាំហ្នឹងហើយខ្ញុំមិនដែលប្រាប់គាត់ដោយសារខ្ញុំអត់មានពេលមិនដឹងទៅប្រាប់យ៉ាងម៉េចព្រោះអត់បានគុណអត់បានចែកអត់បានពិនិត្យមើលថាតើមានកតុនលៀបដែរឬអត់អញ្ចឹងដល់ថ្ងៃ13កើតនេះថ្ងៃច័ន្ទនេះគឺជាពេលវេលាល្អហើយជាពេលវេលាដ៏កម្រដែលរយៈពេលជាង70ឆ្នាំមានម្ដងអញ្ចឹងខ្ញុំមានឱកាសនេះខ្ញុំក៏ជម្រាបប្រាប់ទៅលោកអ្នកឲ្យគោះកតុនលៀបទាំងអស់គ្នាហេតុអីបានគោះកតុនលៀបដោយសារតែវាមាននៅបាតុភូតចម្លែកមួយកើតឡើងបាតុភូតកើតឡើងហ្នឹងមិនមែនយើងគ្រប់គ្នាមើលភ្នែកទទេឃើញទេហើយបាតុភូតចម្លែកកើតឡើងហ្នឹងក៏យើងទាំងអស់គ្នាហ្នឹងមិនអាចសន្និដ្ឋានបានដែរតាល់តែអ្នកគេចេះវិជាតារាសាស្ត្រតាល់តែអ្នកចេះវិជាតារាសាស្ត្រអ្នករៀនចេះវិជាតារាសាស្ត្រហ្នឹងតាល់អ្នកហ្នឹងប៉កែគិតប៉កែគណិតវិទ្យាណាហើយបើអ្នកឯងអត់ចេះគណិតវិទ្យាហើយអ្នកឯងរៀនវិជាតារាសាស្ត្រហ្នឹងអត់ចេះទេវិជាតារាសាស្ត្រហ្នឹងគឺគេត្រូវការគុណគូបូកដកគុណចែកគុណគូបូកដកគុណចែកគុណចែកឃើញហើយគេយកមកកណនីជាមួយនឹងស្ថានភាពជាក់ស្ដែងដោយមើលនឹងភ្នែកទៅទេមើលនឹងភ្នែកទៅទេមើលតាមផ្កាយហ្នឹងថាតើផ្កាយហ្នឹងវាគម្លាតប្រមាណពីផ្កាយមួយទៅផ្កាយមួយហើយប៉ុន្តែមិនមែនមើលផ្កាយពេញមេឃទេណាប្រយ័ត្នទៅមើលផ្កាយពេញមេឃគម្លាតប្រមាណទៅប្រមាណអត់ទេណាបាទការមើលនេះគឺយើងត្រូវមើលចំណុចផ្កាយណាមួយដែលយើងដៅទុកដែលយើងចាប់អារម្មណ៍ណាបាទដែលយើងដៅទុកដែលយើងចាប់អារម្មណ៍អញ្ចឹងយើងដៅទុកផ្កាយ2ដែលយើងត្រូវដៅទុកឯងដាក់ផ្កាយ2ដែលយើងត្រូវដៅទុកផ្កាយទី1គឺជាផ្កាយចផ្កាយចហ្នឹងគេហៅថាផ្កាយចាំទីផ្កាយចាំទីហ្នឹងតារាសាស្ត្រលេខ4គេហៅផ្កាយលេខ4អញ្ចឹងផ្កាយលេខ4ហ្នឹងគឺអត់ទៅណាទេគឺវាចាំទីនៅតែមួយកន្លែងទេហើយដែលអ្នករៀនក្បួនហុងស៊ុយគេដឹងថាផ្កាយដែលចាំទីផ្កាយដែលចហ្នឹងគឺវានៅ standby នៅចាំទីហ្នឹងនៅចំចំណុចកណ្ដាលផ្ទះអញ្ចឹងមនុស្សយើងម្នាក់ដែលមានផ្ទះគឺគេសន្មត់រៀបចរៀងផ្ទះយ៉ាងម៉េចឲ្យចំនៅចំណុចកណ្ដាលផ្ទះហើយបើសិនជាការរៀបចរៀងផ្ទះរបស់យើងមិនចំនៅចំណុចកណ្ដាលផ្ទះក៏យើងអាចសន្មត់ក៏យើងអាចសន្មត់បានដែរថាទីតាំងចរៀងផ្ទះរបស់យើងនេះត្រូវតែរៀបចំសន្មត់ថាចំណុចនឹងហើយគឺជាចំណុចទិសចំកណ្ដាលផ្ទះចឹងទិសចំកណ្ដាលផ្ទះនឹងហើយគឺជាទិសដែលយើងសន្មត់ដែលជាកន្លែងដែលផ្កាយលេខ4កំពុងតែចរនៅចំពីលើចឹងផ្កាយលេខ4វាអត់ទៅណាទេទោះបីមួយឆ្នាំ2ឆ្នាំ3ឆ្នាំ5ឆ្នាំ10ឆ្នាំ20ឆ្នាំ30ឆ្នាំក៏ដោយក៏ផ្កាយលេខ4អត់ទៅណាដែរគឺវានៅមកកន្លែងនឹងវានៅចាំទីវាទៅណាទេអញ្ចឹងគេសន្មត់ថាគេដាក់ចរៀងផ្ទះដាក់ឲ្យចំផ្កាយលេខ4ហ្នឹងពីព្រោះផ្កាយលេខ4ហ្នឹងបើនិយាយរួមទៅវាជាសេនាវាជាអ្នកថែរក្សាវាជាអ្នកការពារនៅក្នុងផ្ទះសំបីនេះមួយនេះមួយអញ្ចឹងបាតុភូតចម្លែកកើតឡើងហ្នឹងវានឹងមានផ្កាយមួយទៀតធ្វើដំណើរមកប៉ះគ្នាជាមួយនឹងផ្កាយលេខ4ដែលជាផ្កាយចាំទីហ្នឹងបាទវានឹងធ្វើដំណើរប៉ះគ្នាអញ្ចឹងមានផ្កាយផ្កាយមួយទៀតផ្កាយមួយទៀតហ្នឹងតាមវិជាតារាសាស្ត្រគេថាផ្កាយមួយហ្នឹងឯងវានឹងធ្វើដំណើរមកអង្កលបន្តិចម្ដងបន្តិចម្ដងយកមកត្រួតលើគ្នាជាមួយនឹងផ្កាយលេខ4អញ្ចឹងកាលណាវាត្រួតលើគ្នាវាคล้ายទៅជាបាតុភូតចម្លែកមួយដោយសារវាកម្រវាមិនដែលមានផ្កាយលេខ7ណានោះដែលវាមកចោលលើផ្កាយលេខ4ទេវាអត់មាន
ប៉ុន្តែរយៈពេល70ឆ្នាំជាងហ្នឹងគឺវាមានដោយសារផ្កាយលេខ7ហ្នឹងវានឹងមានប្រតិកម្មចប៉ះផ្កាយលេខ4វានឹងមានបន្ទុះមហាលៀបកើតឡើងអញ្ចឹងផ្កាយលេខ7មកចំផ្កាយលេខ4អញ្ចឹងបន្ទុះមហាលៀបនឹងកើតឡើងអញ្ចឹងកាលណាបន្ទុះមហាលៀបកើតឡើងយើងទាំងអស់គ្នាហ្នឹងបើយើងនៅស្ងៀមយើងអត់បានលៀបទេយើងនៅស្ងៀមយើងអត់បានលៀបទេតើតែយើងធ្វើឲ្យមានប្រតិកម្មអញ្ចឹងបន្ទុះមហាលៀបមានលុះត្រាតែយើងធ្វើប្រតិកម្មធ្វើឲ្យប្រតិកម្មអញ្ចឹងកាលណាតែយើងធ្វើឲ្យប្រតិកម្មបានន័យថាយើងធ្វើឲ្យអង្គើយើងធ្វើឲ្យលឺសំឡេងនៅចំម៉ោងពេលដែលផ្កាយនឹងត្រួតស៊ីគ្នានោះយើងនឹងមានលៀបកើតឡើងអញ្ចឹងបានគេឲ្យយើងគោះកតុនលៀបគេឲ្យយើងគោះកតុនលៀបគោះដើម្បីអីគោះដើម្បីឲ្យវាមានប្រតិកម្មមានសំឡេងឬមានសំឡេងមានការរង្គើចំនៅទិសដែលជាប្រតិកម្មនឹងអញ្ចឹងពេលដែលបន្ទុះមហាលៀបកើតឡើងនៅយប់ហ្នឹងគឺម៉ោង10និង50នាទីវាមានបន្ទុះមហាលៀបកើតឡើងប៉ុន្តែបើយើងអត់ដឹងយើងនិយាយទៅភ្លឺអាហ្នឹងយើងអត់បានលៀបទេប៉ុន្តែបើសិនជាបន្ទុះមហាលៀបនេះកើតឡើងយើងយកស្អីមួយទៅវាយឲ្យអង្គើគឺវាប៉ះគ្នាគឺវានឹងមានលៀបមានជ័យហើយលៀបហ្នឹងលៀបអីគេចង់បានអីយើងពងប្រាថ្នាខ្លួនឯងព្រោះលៀបវាមានអីហើយយើងចង់ពងប្រាថ្នាអីមួយគឺយើងនឹងទទួលបានហើយបុរាណាចារខ្មែររបស់យើងក៏យើងក៏បានធ្លាប់ប្រាប់កូនចៅជំនាន់ក្រោយឲ្យដឹងដែរយើងចំណាំមើលពេលដែលមានសុគ្រាសពេលដែលមានសុគ្រាសពេលដែលមានសុគ្រាសចាស់ពីដើមឲ្យយើងយកស្អីទៅគោះដើមឈើដើម្បីឲ្យមានលៀបដើម្បីឲ្យផ្លែឈើនឹងផ្លែអានឹងគឺជាការនិយាយតគ្នាពីចាស់ពីដើមប៉ុន្តែតាមក្បួនតារាសាស្ត្រក៏បែបហ្នឹងដែរគ្រាន់តែថាអត់ឲ្យទៅគោះដើមឈើទេគេឲ្យមកធ្វើប្រតិកម្មនេះធ្វើបន្ទុះមហាលៀបហ្នឹងនៅក្នុងផ្ទះអញ្ចឹងការធ្វើបន្ទុះមហាលៀបហ្នឹងគឺដោយសារតែផ្កាយលេខ7ហ្នឹងវាមកចោជាមួយផ្កាលេខជាវាមកចោជាមួយផ្កាយលេខ4អញ្ចឹងផ្កាយលេខ7មកចោជាមួយផ្កាយលេខ4វានឹងមានប្រតិកម្មកើតឡើងគេហៅបន្ទុះមហាលៀបហើយបើយើងដឹងម៉ោងដឹងពេលដែលពេលណាដែលវាត្រួតជាមួយគ្នាហើយពេលណាដែលវារំកិលមកចូលគ្នាហើយយើងបានធ្វើឲ្យមានប្រតិកម្មកើតឡើងគឺយើងនឹងទទួលបានលៀបណាអញ្ចឹងយើងទទួលបានលៀបពាក្យថាបន្ទុះហ្នឹងបែរថាធ្វើឲ្យផ្ទុះបន្ទុះហ្នឹងធ្វើឲ្យផ្ទុះបាទបន្ទុះមហាមហានធំមហិមាពាក្យថាលៀបហ្នឹងបែរយើងដឹងហើយថាឲ្យតែលៀបហ្នឹងគឺលៀបសេចក្តីសុខសេចក្តីចម្រើនលៀបជ័យហូរចូលអញ្ចឹងកាលណាដែលយើងធ្វើឲ្យវាផ្ទុះហើយគឺយើងចូលពាក្យថាផ្ទុះគឺយើងឈ្នះនៅអ្វីគ្រប់យ៉ាងទាំងអស់យើងរកស៊ីបានជាងមុនយើងសុខភាពល្អជាងមុនប្តីប្រពន្ធយើងស្រឡាញ់គ្នាជាងមុនយើងលក់ដីដាច់យើងលក់ផ្ទះដាច់យើងធ្វើអ្វីក៏បានកាក់កបយើងធ្វើអ្វីក៏រីកចម្រើនកូនយើងប្រឡងបាក់ដប់ឆ្នាំហ្នឹងក៏ប្រឡងជាប់ប្តីយើងសម្ភារទៅអាមេរិកក៏សម្ភារជាប់ប្តីយើងដែលធ្វើអនុប្រធានគេក៏ឡើងឋានៈឡើងតួនាទីឡើងអីចឹងទៅហើយដោយសារជាបទពិសោធន៍ខ្ញុំតែងតែចែកនៅកតុនលៀបនេះយ៉ងយ៉ងមកដូយូយូម្ដងមិនបានរហូតទេប៉ុន្តែការទៅធ្វើទៅគឺទទួលបានលទ្ធផលគួរជាទីគាប់ចិត្តជាក់ស្ដែងនិយាយរឿងពិតកូនសិស្សកូនគុនខ្ញុំមួយនៅគៀនស្វាយនៅគៀនស្វាយខេត្តកណ្ដាលណាគាត់មានដីច្រើនហិកតាប្រហែលជា30ហិកតាគាត់លក់អត់ដាច់គាត់លក់យូរហើយមិនដាច់រវល់តែគេមកបំផើមចោលណាបាទគេមកសួរគេថាដីឯងលក់អត់លក់គេមកតថ្លៃឲ្យគេមកគេណាត់ថ្ងៃកក់លុយគេអត់មកម្លងពីមួយថ្ងៃទៅមួយថ្ងៃរាប់ខែរាប់ឆ្នាំលក់អត់ដាច់ដល់ពេលគាត់មិនដឹងធ្វើម៉េចគាត់ឃើញខ្ញុំប្រកាសឲ្យគោះកតុនលៀបគាត់ឃើញខ្ញុំប្រកាសឲ្យគោះកតុនលៀបគាត់ក៏គោះឲ្យរយៈពេលតែ6ថ្ងៃទេគាត់លក់ដីនៅគៀនស្វាយនឹងដាច់30ហិកតាបងប្អូនសម័យតិចទៅថាដីនៅគៀនស្វាយចំភ្លឺជាតិលេខ1ហ្នឹងហើយ30ហិកតាតើលក់នៅក្នុងតម្លៃប៉ុន្មានគឺបានច្រើនអញ្ចឹងគាត់ក៏សប្បាយចិត្តណាអាហ្នឹងករណីមួយទៀតមានគ្រួសារមួយហ្នឹងឈឺខ្ញុំបាននិយាយកាលពីថ្ងៃមុនហ្នឹងមានគ្រួសារមួយគាត់មានជំងឺឈឺហើយដល់ពេលទៅគ្រូពេទ្យវិនិច្ឆ័យថាគាត់នឹងមានអាការៈមិនល្អអីចឹងទៅហើយគឺมันអាចនេះទេมันអាចជាបាល់ជាតិទេតើតែមានអភិនិហាកើតឡើងស្រាប់តែគាត់បានគោះកតុនលៀបទៅ
គាត់ក៏វាមានអភិនិហាកើតឡើងមែនអាមើលទៅឃើញថាមិនល្អមើលទៅឃើញថាមិនជាមើលទៅឃើញថាវាត្រូវស្លាប់ជំងឺសុទ្ធតែដល់មហារាជណាប៉ុន្តែស្រាប់តែទៅពិនិត្យម្ដងទៀតទៅជាបាទទៅជាលែងមានជំងឺហើយអ្នកខ្លះគេថាមកពីពេទ្យមួយមើលមិនច្បាស់ពេទ្យមួយមើលច្បាស់មែនទេពេលខ្លះពេទ្យណាគេម៉ាស៊ីនតូចក៏ដោយម៉ាស៊ីនធំក៏ដោយអីក៏ដោយគឺគេសិតតែមានវិជ្ជាសាស្ត្រហើយវាមិនអាចខុសគ្នាទេអញ្ចឹងវាអាចមានអភិនិហាកើតឡើងពិតប្រាកដមែនហើយបើបងប្អូនណាជឿក៏ជឿហើយបើបងប្អូនណាមិនជឿទេក៏តាមចិត្តរបស់បងប្អូនព្រោះនេះគឺជាជំនឿបុគ្គលជំនឿបុគ្គលបុគ្គលទាំងអស់មានសិទ្ធិជឿបុគ្គលណាជឿក៏ជឿតើបុគ្គលណាមិនជឿទេហើយតើគួរជារឿងរបស់បុគ្គលមិនមែនរឿងខ្ញុំគ្រូមហាជុំទេហើយខ្ញុំមកប្រាប់លោកអ្នកឲ្យគូកតុនលៀបនេះក៏មិនមែនខ្ញុំនឹងបានលុយពីលោកអ្នកម្នាក់ប្រមាណដែរអូអ្នកទាំងអស់គ្នាគូកតុនលៀបត្រូវបង់លុយឲ្យខ្ញុំម្នាក់100 200ដុល្លារម្នាក់1រៀល2រៀលលុយខ្មែរម្នាក់1ដុល្លារ2ដុល្លារម្នាក់10000 20000អានឹងចាំថាខ្ញុំបោកណាបាទប៉ុន្តែបើសិនជាករណីដែលខ្ញុំមកប្រាប់នេះបាទមកប្រាប់លោកអ្នកដោយសុចរិតដោយយុត្តិធម៌ដោយការស្មោះអស់ពីដួងចិត្តដែរលោកអ្នកយកទៅធ្វើទៅអញ្ចឹងពាក់ព័ន្ធមួយការគូកតុនលៀបនេះគឺសំខាន់ណាស់ដោយសារតែវាជារឿងដែលធំហើយយើងមើលអ្នកទាំងអស់គ្នាដែលចេះមើលគ្រូ live នៅក្នុង Facebook ហ្នឹងមិនមែនតែខ្ញុំមួយធ្វើគ្រូទេហើយអ្នកដែលចូលចិត្តមើលតាមដានហ្នឹងក៏មិនមែនមើលតែខ្ញុំដែរខ្ញុំជឿជាក់ប្រហែលជាមានមើលអ្នកនេះផងអ្នកនោះផងគ្រូមកស្រុកខ្មែរនឹងប្រមាណអ្នកគ្រូស្រុកណាស្រុកណាអង្គុយមើលកំរមានលោកគ្រូអ្នកគ្រូណាគេចែករំលែកកតុនលៀបជាសាធារណៈដោយខ្ញុំទេកំរមានណាស់ហេតុអីបានកំរមានទី1លោកគ្រូអ្នកគ្រូទាំងអស់ហ្នឹងគាត់អត់ចេះគាត់អត់ចេះក៏មិនដឹងចែកធ្វើម៉េចកតុនលៀបហ្នឹងគាត់អត់ចេះក៏មិនដឹងចែកធ្វើម៉េចបើអត់ចេះចែកម៉េចទី2គាត់អត់ប្រាកដអត់ប្រកាសអត់ហ៊ានទេអ្នកអត់ចេះអត់ប្រកាសអត់ហ៊ានចែកទេព្រោះចែកទៅអារឿងកតុនលៀបហ្នឹងវាសំខាន់កាលណាតែប្រាប់គេត្រូវគេគោះទៅឡើងមានឡើងបានឡើងសេដ្ឋីឡើងអុកញ៉ាណាបាទប៉ុន្តែប្រសិនបើប្រាប់ទៅខុសគេគោះទៅគេមិនឡើងមានឡើងបានទេធ្វើឲ្យគេក្រទៀតអ្នកឈឺមកកាន់តែឈឺដុនដាបទៅអ្នកមានមកធ្លាក់ខ្លួនក្រអានឹងឯបានមានប្រាប់ណាព្រោះអីយើងឡាយជាសាធារណៈអ្នកមើលមិនមែនមានតែម្នាក់ណាដូចខ្ញុំអ្នកមើល1000អ្នកហើយ1000អ្នកចែកម្លែកមកទូទាំងពិភពលោកហើយបើសិនជាខ្ញុំប្រាប់លោកអ្នកទៅលោកអ្នកធ្វើទៅបានលៀបបានចេះលោកអ្នកមកសាទរបាទលោកអ្នកមកសាទរនេះមានកូនប្រុសមិញគាត់ថាគាត់គោះទៅបានលៀបហ្នឹងគាត់ចូលមកប្រាប់អញ្ចឹងគាត់មានលៀបគាត់មានជ័យគាត់មានសេចក្តីសុខគាត់មានសេចក្តីចម្រើនអញ្ចឹងគឺយើងសពយើងត្រូវច្បាស់បើមិនច្បាស់អត់ប្រាប់អត់បានទេព្រោះខ្លាចគេគោះទៅវាអន្តរាយគេប្រាប់គេគោះទៅក្រគេណាហើយបើតាម Facebook មួយចំនួនគាត់ទាយរាសីគាត់ចេះតែថាខ្ញុំមើលខ្ញុំអង្គុយអេសក្បាលសៀយោលៀបសៀយោហេងហើយរៀបគ្រប់ទៅឆ្នាំ2ដប់ហេងទាំងអស់វាមិនដែលម៉ៃអាណាឆ្នាំ2ដប់ហ្នឹងហេងទាំងអស់វាអត់មានបាទវាមានឆ្នាំណាហេងឆ្នាំណាឡើងឆ្នាំណាចុះដែរវាអង្គុយឆ្នាំ2ដប់ហេងទាំងអស់ហេងទាំងអស់ហើយគ្រូមួយចំនួនដឹងអីទៅគាត់ថាកំពូលឆ្នាំទាំង5ហេងអើថ្ងៃនេះកំពូលនេះថ្ងៃនេះកំពូលនេះខ្ញុំចេះតែថាទៅវាមែនណាដូចខ្ញុំណាដូចខ្ញុំមកចែកលេខលោកអ្នកចឹងថាកំពូលឆ្នាំដែលហេងហ្នឹងគឺខ្ញុំគុណខ្ញុំចែកខ្ញុំធ្វើអីទៅទៅណាបានខ្ញុំយកមកជម្រាបជូនដល់លោកអ្នកខ្ញុំយកមកជម្រាបជូនដល់លោកអ្នកខ្ញុំសិតតែគុណខ្ញុំសិតតែចែកខ្ញុំសិតតែមើលខ្ញុំសិតតែទៅសេសិតតែគុំធៀបគុំអីទៅទៅបានយកមកចែកលេខបងប្អូនណាហើយខ្ញុំឃើញគេមកចំនួនសិតតែកំពូលឆ្នាំកំពូលឆ្នាំហ្នឹងកំពូលស្អីលោកហើយចេះតែនិយាយហ្នឹងកំពូលឆ្នាំទាំង6មានលៀបស្អីឡើងចោលលួចម៉ូតូបាទមានណារឿងពិតចឹងខ្ញុំជឿឲ្យសោះបាទនៅតាម Facebook ហ្នឹងគេធ្វើអញ្ចឹងដើម្បីឲ្យ page គេហ្នឹងផ្ទុះមានអ្នក like មានអ្នក share មានអ្នកអីច្រើនអញ្ចឹងទៅហើយគេលក់ page ហ្នឹងដើម្បី MMO គេទេបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាជាទីគោរពបងប្អូនកូនក្មួយជាទីស្រឡាញ់ណារឿងវិជាមើលតារាសាស្ត្រហ្នឹងគេមិនរៀនទេហេតុអីបានគ្រូមួយចំនួនគេមិនរៀនថ្លៃអានឹងបងទៅថ្លៃគេមិនសូវរៀនទេថ្លៃទី2អត់សមត្ថភាពរៀនអត់សមត្ថភាពហ្នឹងហ្មងថាលុយមានបងប៉ុន្តែរៀនមិនចេះអ្នកដែលរៀនវិជាតារាសាស្ត្រនឹងចេះតើអ្នកឯងបកកាយរូបវិទ្យាតើអ្នកឯងបកកាយគណិតវិទ្យា
អាហ្នឹងបានអ្នកឯងរៀនចេះហើយបានអ្នកឯងអត់ប្រកែកណិតវិទ្យាអត់ប្រកែរូបវិទ្យាអ្នកឯងរៀនចប់ថា12ផងអាហ្នឹងអ្នកឯងរៀនចេះទេហើយបើខ្ញុំខ្ញុំនិយាយត្រង់ខ្ញុំប្រកែកណិតវិទ្យាម៉ាត់ខ្ញុំប្រកែណាម៉ាត់ខ្ញុំប្រកែរូបវិទ្យាខ្ញុំប្រកែជីវៈខ្ញុំប្រកែអសរសាស្ត្រក៏ខ្ញុំប្រកែដែរបាទខ្ញុំមិនអួតទេប៉ុន្តែខ្ញុំប្រកែខ្ញុំអាចទៅរៀនចេះហើយរៀនចេះហើយអ្នកខ្លះគេមានលុយគេមានសមត្ថភាពកំណត់ប្រាជ្ញា IQ គេល្អគេរៀនប៉ុន្តែគេមិនដឹងរៀនធ្វើអីគេមិនដឹងរៀនធ្វើអីរៀនធ្វើអីរៀនអត់ប្រយោជន៍ទេដូចគ្រូមហាជុំរៀនមកចេះអស់លុយរាប់ម៉ឺនដុល្លារយកមកអង្គុយចែកគេទៅទេហ្នឹងគេគិតអញ្ចឹងណាបើនៅស្រុកគេដូចនៅស្រុកសិង្ហបុរីនៅស្រុកម៉ាឡេគេអង្គុយតែគុនកតុនលៀបហ្នឹងដើរលក់គេលក់ឲ្យកូនសិស្សគេចំណិតចំណិតណែគេឲ្យកតុនលៀបអញ្ចឹងអ្នកទាំងអស់គ្នាគោះកតុនលៀបទៅគេបានលៀបមកគេបង់លុយឲ្យគ្រូកតុនលៀបមួយគេយក50ដុល្លារឬ100ដុល្លារអញ្ចឹងណាបាទប៉ុន្តែខ្ញុំគ្រូមហាជុំលក់កតុនលៀបមានណាតិញហើយបើគេតិញក៏ខ្ញុំមិនលក់ដែរហើយបើខ្ញុំចង់លក់កតុនលៀបខ្ញុំលក់កតុនលៀប100ក៏ស្អុយបំផុតខ្ញុំលក់បាន100អ្នកដែរកូនសិស្សខ្ញុំហ្នឹងបាទខ្ញុំថាឥឡូវលោកគ្រូប្រកាសលក់កតុនលៀបអញ្ចឹងអ្នកណាចង់បានកតុនលៀបឆាតចូលពេកជាវម៉ោងកតុនលៀបពីលោកគ្រូហេគ្រូខ្លះគេលក់ហ៎គេលក់គឺគេយកលុយម្នាក់50រៀលម្នាក់50ដុល្លារយើងចង់បានលៀបចង់បានជ័យ50ដុល្លារថោកម្នាក់បាទប៉ុន្តែគេនៅស្រុកថៃអ្នកគ្រូមួយនៅស្រុកថៃគាត់កតុនលៀបមួយ500ដុល្លារ500ដុល្លារ20,000បាត20,000បាតកតុនលៀបមួយ20,000បាតអញ្ចឹងអ្នកណាចង់តែបងលុយឲ្យអ្នកគ្រូនឹងទៅគេអេតជាក្រុមមួយគេប្រាប់មកប្រាប់ពេលគេប្រាប់ពីរបៀបនៅក្នុងការគោះកតុនលៀបគិតទៅគេបានលុយហើយបើខ្ញុំមិនចង់បានលុយយោខ្ញុំប្រកាសណាអ្នកណាចង់បានកតុនលៀបឆាតចូលពេកលោកគ្រូនឹងចែកនៅម៉ោងកតុនលៀបនឹងឲ្យមិនបងប្អូនមកចំនួនដែលគេមានចំនួនហ្នឹងគេយកទៅចែកគេចូលបានណាហើយត្រឹមម្នាក់50ហ្នឹងសមត្ថភាពខ្ញុំយកប្រហែល100នាក់ហើយ50គុណ10 500 10គុណនឹង100មិន5000ដុល្លារហើយខ្ញុំមិនធ្វើតែខ្ញុំធ្វើដើម្បីអីចម្លើយថាអត់មានធ្វើដើម្បីខ្ញុំមិនធ្វើខ្ញុំមកចែកម្លែកជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ឲ្យបានដឹងណាអញ្ចឹងបងប្អូនកូនក្មួយឱកាសមកដល់ហើយយើងគោះទៅយប់ហ្នឹងយប់ហ្នឹងហើយបងប្អូនកូនក្មួយគាត់សួរខ្ញុំថាលោកគ្រូម៉ោង 10:50 នាទីហ្នឹង 10:50 នាទីថ្ងៃ20ហ្នឹងពេលយប់ឬមួយក៏ពេលថ្ងៃកូនចៅឲ្យបើពេលថ្ងៃគេគោះឲ្យបាត់ហើយហើយមកនិយាយស្អីទៀតហើយបើគេឲ្យគោះពេលថ្ងៃខ្ញុំទៅនិយាយឲ្យសំណោះអឡោះអីស្អីខ្ញុំទៀតបើខ្ញុំនឹងយប់ទៅហើយនឹងអាត្រៀតទៅនឹងបើគោះថ្ងៃនិយាយបានប្រយោជន៍អីមកគេគោះហើយអាដោយសារអាគេមិនទាន់គោះនឹងហើយនឹងណាបានខ្ញុំនឹងបានមកនិយាយជំរាបជូនដល់លោកអ្នកអញ្ចឹងឥឡូវយើងគោះម៉ោងប៉ុន្មានយើងគោះឥឡូវហ្នឹងឯងឥឡូវម៉ោង9:11នាទីអញ្ចឹងយើងគោះនៅម៉ោង 10:50 នាទីយើងគោះនៅម៉ោង 10:50 នាទីអញ្ចឹងបងប្អូនកូនក្មួយចាំឲ្យទៅដល់ម៉ោង 10:50 នាទីគោះទៅដាក់ម៉ោងរោគអាឡាមដាក់ទៅម៉ោង 10:40 នាទីដល់ពេលម៉ោង 10:40 នាទីឬម៉ោងរោយើងដឹងថាខ្វះ10នាទីទៀតយើងគោះកតុនលៀបហើយអញ្ចឹងយើងក៏នាំគ្នាបញ្ញាបញ្ញាប់ទៅគោះកតុនលៀបទៅហើយអញ្ចឹងការគោះកតុនលៀបហ្នឹងបងប្អូនគឺគេតម្រូវឲ្យយើងគោះនៅទីកន្លែងមួយទីកន្លែងដែលគោះកតុនលៀបយប់ហ្នឹងណាគឺយើងគោះនៅទល់មុខជនាងផ្ទះអញ្ចឹងជនាងផ្ទះយើងនៅទីណាសន្មតថាទីតាំងកដាលផ្ទះទីតាំងកដាលផ្ទះហ្នឹងហើយគឺជាមានផ្កាយលេខ4ដែលវាចោការពារហើយមានផ្កាយលេខ7វារំកិលមកវាត្រួតជាមួយផ្កាយលេខ4កាលណាវារំកិលមកត្រួតជាមួយផ្កាយលេខ4យើងក៏គោះនៅកតុនលៀបនេះដើម្បីទទួលលៀបទទួលជ័យធ្វើឲ្យមានប្រតិកម្មនិងមានបន្ទុះមហាលៀបកើតឡើងអញ្ចឹងការគោះកតុនលៀបគោះនៅកន្លែងណាគោះនៅពីមុខជនាងផ្ទះអញ្ចឹងជនាងផ្ទះរបស់យើងអញ្ចឹងយើងអង្គុយបែរមុខទៅជនាងផ្ទះយើងអង្គុយបែរមុខទៅជនាងផ្ទះហើយការគោះកតុនលៀបនេះគេត្រូវយកឈើនិងឈើយកមកគោះយកឈើនឹងឈើមកគោះហើយឈើនឹងឈើមកគោះហ្នឹងគឺបងប្អូនឈើមួយដាក់ឲ្យជាប់នឹងដីឈើមួយទៀតគោះពីលើអញ្ចឹងឧទាហរណ៍ថានេះឈើឈើយើងដាក់ជាប់នឹងឥដ្ឋការ៉ូអញ្ចឹងមកបាទយើងដាក់ជាប់នឹងឥដ្ឋការ៉ូអញ្ចឹងមកហើយអានេះឈើមួយទៀតយកមកគោះគោះរយៈពេល45នាទីពីម៉ោង 10:50 នាទីយើងបញ្ចប់នៅម៉ោង 11:35 នាទីគោះ45នាទី
គោះដដែលដដែលដដែលហើយយើងគោះហើយយើងបួងសួងយើងគោះហើយយើងសមាធិអតិថានសុំនៅលៀបសុំនៅជ័យហើយការគោះនេះគឺត្រូវតែស្មឹងស្មាតការគោះនេះគឺត្រូវតែធ្វើសមាធិមិនមែនគោះបដាយកទូរស័ព្ទមកចុចបដាទេណាបងប្អូនខ្លះគោះកតុនលៀបគោះបដាមើលទូរស័ព្ទអូណាអានេះតាទាលុយគេកាប់ណែអូអានោះប្តីលែងចោលអានោះអញ្ចេះអានេះអញ្ចេះម៉ាច់គោះគ្មានប្រយោជន៍អ្នកឯងគោះខាតពេលខាតពលីហើយអត់បានប្រយោជន៍អីមកវិញទេអញ្ចឹងពេលគោះកុំកាន់ទូរស័ព្ទអីសោះកុំកាន់ទូរស័ព្ទអីសោះទុកទូរស័ព្ទចោលអង្គុយគោះបិទភ្នែកសមាធិសូមឲ្យប្តីខ្ញុំឡើងបុណ្យស័កសូមឲ្យប្តីខ្ញុំឡើងបុណ្យស័កគិតក្នុងចិត្តគោះគោះថាសូមឲ្យខ្ញុំនឹងមានបំណងអីចង់បានប្តីអ្នកអត់ប្តីចង់អ្នកចង់បានទៅនៅស្រុកគេអ្នកចង់បានប្តីធ្វើអុកញ៉ាដូចជាប៉ែនៅក្នុង TikTok ហ្នឹងក៏គោះនិយាយទៅណាចង់បានកូនគោះនិយាយទៅចង់បានឡានថ្មីគួរទៅចង់បានផ្ទះវិឡាគួរទៅចង់លក់ដីដាច់គួរទៅចង់ធ្វើអីក៏បានដែរឲ្យតែបងប្អូនចិត្តចង់ហើយបងប្អូនសមាធិធ្វើទៅហើយរយៈពេល45នាទីហ្នឹងមិនមែនយើងគោះតែម្នាក់ឯងទេយើងអាចដាក់វេនគ្នាឧទាហរណ៍ថាមកផ្ទះយើងមាន2នាក់ប្តីប្រពន្ធមាន3នាក់អ្នកបងដែរអញ្ចឹង3នាក់ហ្នឹងយើងគោះគ្នា45នាទីយើងគោះម្នាក់5 10មនុស្សកាលណាតែយើងគោះហើយបើយើងមិនប្រាថ្នាអីក៏វាបានសម្រេចដូចបំណងដែរយើងអត់មានសេចក្តីប្រាថ្នាទេព្រោះយើងមានអស់ហើយប៉ុន្តែយើងគោះសុំសេចក្តីសុខគោះសុំសេចក្តីចម្រើនគោះសុំហេតុគោះសុំលៀបគោះសុំជ័យអានឹងក៏គោះបានដែរអ្នកខ្លះគាត់អត់មានក្តីបំណងអីទេគាត់គោះសុំតែម្យ៉ាងគាត់គឺគោះសុំសេចក្តីសុខអញ្ចឹងពេលដែលគាត់គោះសុំសេចក្តីសុខនឹងហើយគឺវានឹងបានសេចក្តីសុខទោះបីជាគាត់មិនមានសេចក្តីសុខក៏គាត់មិនប្រាថ្នាគាត់គោះទៅគាត់មានសេចក្តីសុខអញ្ចឹងការគោះកតុនលៀបគោះយប់ដឹងណាបងប្អូនណាបាទហើយមុនគោះត្រូវនិយាយជាមួយប្តីឲ្យបានច្បាស់លាស់បាទត្រូវគោះនិយាយជាមួយប្តីនិយាយជាមួយប្រពន្ធឲ្យបានច្បាស់លាស់ណាមិនមែនធ្វើអីភូតកុហកមិនមែនធ្វើអីលឹបលោទេព្រោះយើងមិនមែនចោរទេហើយការគោះកតុនលៀបហ្នឹងមិនមែនត្រូវចំណាយលុយអីឲ្យវាអស់ច្រើនអីអីទេអត់ទេបាទអត់មានត្រូវទៅចំណាយលុយអីឲ្យអស់ច្រើនអស់អីណាយណីអត់ទេគឺយើងត្រូវតែយើងគោះកតុនលៀបហ្នឹងគឺយើងគោះគេហៅថាគោះអត់មានអស់លុយផងចឹងអត់មានអីត្រូវមកខ្លាចប្តីខ្លាចប្រពន្ធអីទេគឺគោះដោយបើកចំហមុននឹងគោះប្រាប់មុននឹងគោះប្រាប់ប្តីអាខ្ញុំត្រូវគោះកតុនលៀបបើឯងជឿទៅតែប្រកាច់ដេកក៏មករំខានប្រាប់ប្តីអញ្ចឹងអ្នកខ្លះគាត់គោះកតុនលៀបគាត់អត់ទេគាត់គោះថ្នមថ្នមផាច់ប្តីឬប្តីមិនជឿយើងប្រាប់ទៅព្រោះអាប្តីខ្លះចង្រៃឃើញប្រពន្ធគោះកតុនលៀបវាលោឡាវាអុកឡុកមានអញ្ចឹងទៅទៀតហើយបើខ្លួនឯងជឿដេកទៅគេគោះគោះតកេទៅហើយគេគោះនឹងគេឲ្យវាសុបាយសុខអទាំងអស់គ្នាតាចឹងណាបងប្អូនណាបាទហើយដូចអ្នកស្រីមិញគាត់ថាអីខ្ញុំមានអ្នកណាជួយខ្ញុំម្នាក់ឯងហ្នឹងអឺខ្ញុំអ្នកឯងខ្ញុំមានអ្នកណាជួយគាត់មកនិយាយចឹងដូចអូវេទនីណាគេថាក្នុងករណីមានគ្នាចែកគ្នាគោះទៅហើយបើយើងអត់គ្នាទេយើងគោះម្នាក់ឯងទៅគ្រប់45នាទីកុំឲ្យលើសហើយកុំឲ្យខ្វះហើយបើគោះបានតែ43នាទីឈប់គោះអាហ្នឹងមិនបាច់គោះទេវាអត់ប្រយោជន៍ចឹងគោះទៅម៉ោង 10:50 ចាប់ផ្ដើមគោះម៉ោង 11:35 ក៏ឈប់គោះទៅណាបាទហើយគាត់ថាដូចកញ្ញាឡាលីនកងនឹងគាត់ថាប៉ាប៉ាកូនអត់តមានប្តីគោះបានអត់ចាហើយកូនឯងអត់ប្តីកូនឯងអត់ចង់បានលៀបទេអីនំហើយបើកូនឯងអត់ប្តីកូនឯងគោះសុំបានប្តីមកគួរអើកតុនលៀបទៅសុំឲ្យខ្ញុំបានប្តីមកបានប្តីអុកញ៉ាប្តីអ្នកមានប្តីសាយថៃកុំឲ្យបានប្តីប្រើអំពើហឹង្សាដូចជាបែកណាមួយប្តីវាយនៅក្នុង Facebook ណាអាណិតគ្នាដែរណាបាទអាណិតឃើញក្នុង Facebook គេផ្សាយលន់ទឹកលន់ដីនាងណាមួយនោះអើយប្តីវាយអីចឹងណាអូអាក្រក់ណាបាទហើយកូនចៅអើយកូនចៅស្រីស្រីទាំងអស់គ្នាយើងកុំឆ្នាស់ណាមើលទៅស្ថានភាពមិនស្រួលកុំអង្គុយគេវាយណាមើលទៅគេរវាយរត់មើលគេរវាយរត់ទៅកូនជឿលឪទៅអាឡែងតែខ្លាំងហ្នឹងដាក់មកហ្នឹងគឺគេដាក់ឲ្យណាកូនណាអាប្រុសខ្លះវាអត់មានមនោសញ្ចេតនាទេតែយើងរឹងវាវាយយើងហើយអញ្ចឹងកូនកូនណាមើលតែប្តីរវាយកិច្ចខ្លួនអត់បានទេណាត
ែគេវាយឈឺហើយកូនហើយកូនទោះបីរដ្ឋអំណាចចាប់វាដាក់គុកឃុំខ្លួនយ៉ាងម៉េចក៏យើងវាឈឺពោមុខទៅហើយបាទអញ្ចឹងកុំឲ្យសោះណាមើលតែស្ថានភាពមិនស្រួលមើលតែអានោះឆែដុំឯងអូមកវាយហើយគេចខ្លួនគេចខ្លួនសិនហ្មងណាគេចខ្លួនអញ្ចឹងរឿងគោះកតុនលៀបហ្នឹងបងប្អូនយើងគោះទៅហើយបើសិនអ្នកណាលោកអើយកូនបានជៀវនៅឈុតបើករាសីអ្នកដែលបានជៀវនៅឈុតបើករាសីណាបាទអ្នកដែលបានជៀវនៅឈុតបើករាសីប្រមោទទ្រពពីលោកគ្រូមហាជុំជាឱកាសទៀតគោះកតុនលៀបហើយមុននឹងគោះលោកអ្នកដុតធូបលោកអ្នកដុតទៀនបើកពលឺរស្មីរបស់ខ្ញុំហើយលោកអ្នកដុតកតុនលៀបទេអាហ្នឹងគឺថាអែមហ្មងដោយសារយើងធ្វើបន្ទុះឲ្យមានលៀបហើយយើងបានជៀវនៅគេហៅថាដុតនៅឈុតបើករាសីទៀតអញ្ចឹងយើងបើករាសីយើងហើយគឺយើងគោះកតុនលៀបនឹងបានទៀតអញ្ចឹងហើយការគោះកតុនលៀបនេះខ្ញុំគ្រូមហាជុំខ្ញុំនិយាយមកមិនឥឡូវទេបាទគឺ4ថ្ងៃថ្ងៃនេះហើយហើយថ្ងៃនេះខ្ញុំមិនមែនមកនិយាយរឿងការគោះកតុនលៀបទេខ្ញុំមកនិយាយអំពីកំពូលឆ្នាំទាំង6ដែលរាសីឡើងខ្លាំងចាប់ពីថ្ងៃ10ដល់ចាប់ពីថ្ងៃ20ដល់ថ្ងៃ30ពីថ្ងៃ20ដល់ថ្ងៃ30ចុងខែ5ហ្នឹងឯងតែឆ្នាំណាខ្លះរាសីឡើងប៉ុន្តែវាមិនទាន់និយាយក៏មកនឹកនិយាយរឿងការគោះកតុនលៀបហ្នឹងសិនហើយបងប្អូនកូនក្មួយទាំងអស់អ្នកមកថ្មីអាហ្នឹងខ្ញុំមិនដឹងទេប៉ុន្តែអ្នកមកចាស់គាត់ដឹងហើយណាបាទអ្នកមកថ្មីអាហ្នឹងមិនដឹងធ្វើម៉េចដែរព្រោះបានប្រាប់ហើយហើយខ្ញុំព្យាយាមនិយាយហើយណាបាទការគោះកតុនលៀបហ្នឹងគឺចាប់ផ្ដើមគោះនៅយប់ហ្នឹងតែម្ដងយប់ថ្ងៃទី20ខែឧសភាឆ្នាំ2024វេលាម៉ោង 10:50 នាទីយើងគោះកតុនលៀបចប់ម៉ោង 11:35 ណាបាទអញ្ចឹងយើងគោះទៅយើងគោះទៅណាដោយកូនពៅម៉ាលីនគាត់បាននិយាយថាអរគុណលោកគ្រូខ្ញុំគោះកតុនលៀបយកផ្ទះថ្មីមួយគាត់គោះកតុនលៀបគាត់ចង់បានផ្ទះថ្មីមួយគាត់ចង់បានឡានថ្មីមួយគាត់ចង់បានប្តីថ្មីមួយឡានមួយឡានថ្មីមួយអត់អីទេផ្ទះថ្មីមួយអត់អីទេបើប្តីថ្មីមួយអត់បានទេណាព្រោះបើមានប្តីនៅទៅយកប្តីថ្មីមកធ្វើអីទៀតអាហ្នឹងបើយើងមិនម៉ាយយើងចង់បានប្តីហ្នឹងយកចុះណាសូមឲ្យបានប្តីហ្នឹងគឺជាសប្បុរសធម៌សូមឲ្យបានប្តីហ្នឹងគឺជា gentleman សុភាពបុរសកុំឲ្យបានប្តីដោយអត្តពៈណាមួយវាយប្រពន្ធនោះកុំណាបាទប៉ុន្តែជាគៀងផ្ទះណាភ្លឺផ្ទះនោះកូនហើយណាពេលខ្លះប្តីវាយញុំកាន់ជើងណាណាប៉ុន្តែពេលខ្លះអើវាឯងកុំជេរអញទៅជេរអញអញវាយឯងហ្នឹងខ្លាំងឯងវាយមកអាឆ្កែហើយមិនឃើញវាយអាឆ្កែអ្នកខ្លាំងអញ្ចឹងដល់ពេលឆ្កែទ្រាំបានអើវាវាយដែរអាហ្នឹងខ្ញុំអត់ទេណាខ្ញុំអត់គ្រប់ត្រូវឲ្យប្រើអំពើហិង្សាទេប៉ុន្តែខ្ញុំសូមសំណូមពរឲ្យនារីនារីទាំងអស់បាទបើឆ្លោះគ្នាមួយប្តីមើលតែស្ថានភាពមិនស្រួលដាក់មេប្រុចទៅរត់គេចទៅណាបាទលោកគ្រូទៀនបើករាសីហ្នឹងដុតឲ្យអស់មែនទេអត់ទេទៀនបើករាសីហ្នឹងកូនដុតមកគោះមកកតុនលៀបហ្នឹងទៅគោះអស់ហើយគោះគ្រប់ម៉ោងហើយបើកូននៅសល់ទៀនទេកូនប្រលត់សិនចាំដុតពេលក្រោយទៀតណាព្រោះថ្ងៃនេះជិតថ្ងៃពេញបរមីថ្ងៃ23 22ថ្ងៃវិសាខបូជាបាទថ្ងៃ22ហ្នឹងគឺជាថ្ងៃពេញបរមីខែវិសាគឺជាថ្ងៃធំយើងទុកទៀនហ្នឹងដុតបន្តទៀតយើងមានលៀបយើងមានដីយើងល្អបាទយើងហេងយើងជោគជ័យយើងរីកចម្រើនកូនពៅម៉ាលីគាត់ថាមិនទាន់មានប្តីទេលោកគ្រូសុំប្តីមានព្រំវិហារធម៌ល្អជាមួយអ្នកជាមួយហើយជាអ្នកមានណាបាទព្រំវិហារធម៌ហ្នឹងត្រូវតែមានព្រោះមនុស្សយើងមានព្រំវិហារធម៌មានមេត្តាមានករុណាមានមុទិតានិងមានឧបេក្ខាមេត្តាហ្នឹងជាអនិច្ចអសូរចេះស្រឡាញ់ករុណាហ្នឹងចេះលើកលែងអធ្យាស្រ័យអត់អោនណាឧបេក្ខាកាន់ចិត្តជាកបាលមិនប្រកាន់មិនហួងហែងមិនប្រច័ណ្ឌណាបាទមេត្តាករុណាមុទិតាឧបេក្ខាមានការសន្តោសប្រោះប្រណីប្រណីចឹងយើងមានអត់មានចំណែនអត់មាននិន្ទាអត់មានឈ្នានេះទេចឹងបុណ្យល្អប្រាថ្នាអ្វីបានសម្រេចដូចក្តីបំណងប៉ងប្រាថ្នាចឹងបងប្អូនកូនក្មួយយើងត្រៀមដើម្បីគោះកតុនលៀបណាបងប្អូនណាបាទយើងត្រៀមគោះកតុនលៀបតិចទៅសក់ចេះធ្លាក់បាទចឹងយើងត្រៀមគោះកតុនលៀបទាំងអស់គ្នាណាបងប្អូនណាមិញនេះអត់ចង់និយាយទេប៉ុន្តែលើកដៃនេះឡើងមកអ្នកបងប្អូននេះគឺជាខ្សែដៃខ្សែដៃនេះគឺជាខ្សែដៃហុងស៊ុយមកពីហុងកុងបងប្អូនខ្សែដៃនេះខ្សែដៃហុងស៊ុយមកពីហុងកុងណាសម្រាប់បរោះ
សម្រាប់បងបងបរោះបរោះយកទៅពាក់បងប្អូនពាក់ឲ្យឡើងរាសីពាក់ឲ្យមានលៀបសំណាងពាក់ឲ្យរោស៊ីមានបានពាក់ឲ្យលុយចូលពាក់ឲ្យកាក់កបបាទនេះបងប្អូនណាបាទខ្សែដីហុងស៊ុយនេះគឺប្រកែកណាសម្រាប់បរោះបរោះលោកអ្នកដែលរោស៊ីយូឲ្យមិនឡើងរោស៊ីយូឲ្យដាក់ធ្វើឲ្យមិនសូវបានកាក់កបណាបងបងដែលជានារីដែលកំពុងតាមដានទស្សនានឹងឯងលោកអ្នកអាចជាវនៅខ្សែដីនេះយកទៅឲ្យស្វាមីយើងពាក់បាទខ្សែដីនេះគេហៅខ្សែដីកាត់ឆុងលើករាសីមានយន់មានគាថាហើយក៏មានគេហៅថាហុងស៊ុយចូលអញ្ចឹងអ្នកដែលកំពុងតាមដានទស្សនានឹងណាហើយបើសិនជារាសីរបស់លោកអ្នកធ្លាក់រាសីលោកអ្នកចុះជាពិសេសអ្នកដែលឆុងឆ្នាំបងប្អូនអាចជាវនៅប្រភេទខ្សែដៃនេះយកទៅឲ្យស្វាមីរបស់លោកអ្នកពាក់បានឬមួយបងបងដែលជាបរោះខ្លួនឯងបងប្អូនអាចជាវខ្សែដៃនេះយកទៅពាក់បានណាបើខ្សែដៃនេះនិយាយពីពូកែតណាជួយឲ្យរាសីខ្ពស់ហើយប្តីយើងជាមេគ្រួសារហើយបើសិនជាប្តីយើងមានរាសីខ្ពស់ប្តីយើងអាចជាវនៅខ្សែដៃនេះយកទៅពាក់ទៅគឺល្អជួយឲ្យគ្រួសាររីកចម្រើនចម្រុងចម្រើនអញ្ចឹងយើងជាប្រពន្ធយើងជាភរិយាយើងចង់ឲ្យប្តីយើងល្អចង់ឲ្យប្តីរបស់យើងរស់ស៊ីមានបានចង់ឲ្យប្តីយើងមានមួយប្តីយើងមានភាពប្តីយើងរស់លុយកាក់កប់ធ្វើឲ្យបានរីកចម្រើនបងប្អូនជាវខ្សែដៃនេះយកទៅឲ្យគាត់ពាក់ណាជាវខ្សែដៃនេះយកទៅឲ្យគាត់ពាក់បាទយកទៅឲ្យគាត់ពាក់គាត់ពាក់ហើយគឺគាត់នឹងមានលៀបសំណាងហេងកាត់ឆុងលើករាសីសុខភាពល្អជាជំងឺឈឺស្កាត់ធ្វើឲ្យក៏បានកាក់កប់ណាបាទអញ្ចឹងខ្សែដៃនេះគឺប្រកែកណាបងប្អូនណាបាទនេះគឺជាតួអសរដែលមានហុងស៊ុយដែលជាអសរកាត់ឆុងអសរនាំលៀបអសរសំណាងហើយនេះគឺជាគុជខ្មៅដើម្បីបណ្ដេញនៅឧបទ្រពចង្រៃជួយឲ្យរោស៊ីមានបានជួយឲ្យកាក់កបជួយឲ្យហេកអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនាហ្នឹងឯងរៀសអីធ្លាក់ធ្វើអីមិនកាក់កបរោស៊ីអីមិនល្អចេះតែមានគេចំណែនចេះតែមានគេឈ្នាននេះលុយហួសមកហួសអីហ្នឹងណាបងប្អូនអាចជាវនៅខ្សែដៃនេះយកទៅពាក់កាត់ឆុងលើករាសីនាំលៀបនាំសំណាងនាំហេងនាំកាក់កបនាំរីកចម្រើនអញ្ចឹងបងប្អូនណាចង់ដឹងចង់បានខ្សែដៃនេះលោកអ្នកឆាតចូលភេកដើម្បីជាវនៅប្រភេទខ្សែដៃនេះយកទៅពាក់កាលណាពាក់ហើយលោកអ្នកមានលៀបពាក់ហើយមានជ័យជាពិសេសណាបងប្អូនណាបាទគឺលោកអ្នកប្តីរបស់លោកអ្នកនឹងការពារអំពី7000ផ្លូវក្នុងផ្លូវងឹតអារឿង7000ហ្នឹងសំខាន់ណាអ្នកដែលមានប្តីចេញតរោស៊ីនៅឆ្ងាយតរោស៊ីនៅខេត្តតរោស៊ីនៅឆ្ងាយពីប្រពន្ធហ្នឹងគឺមានស្រីស្រីដាក់ស្នេហ៍យកប្តីទៅបាត់ណាចឹងដើម្បីការពារពាក់ខ្សែដៃនេះទៅចង់នាងឯងធ្វើស្នេហ៍ពីគ្រូចាមគ្រូឈៀគ្រូចិនជ្រូប្រាំងគ្រូអរបគ្រូយួនគ្រូអីក៏ដោយក៏មិនអាចធ្វើបានដែរគឺខ្សែដៃនេះប្រកែកស័ក្តិសិទ្ធជួយការពារប្តីយើងពីក្រញ៉ាំខ្លែងស្រាណាប់ផ្ដាចាវងវិញព្រោះខ្លែងឆក់កូនរីឯរូបអូនវងវិញព្រោះខ្លែងឆក់ប្ដីអញ្ចឹងដើម្បីកុំឲ្យខ្លែងឆក់ប្ដីយើងត្រូវពាក់ខ្សែដៃនេះនាំលៀបនាំចេញនាំហេងនាំសំណាងចូលមកណាអញ្ចឹងបងប្អូនប្រញាប់ជៀវឆាតចូលភេកឲ្យប្ដីយើងពាក់បើប្រុសជៀវពាក់ខ្លួនឯងណាបាទហើយតូនីមកខ្ញុំឆ្ងាញ់ផ្លូវតែនៅផ្លូវកូនណាបើផ្ទះផ្លូវបុកកូនឯងកុំទុកយូរផ្លូវខ្មោចដើររកស៊ីអ្វីមិនកាក់កប់រកស៊ីអ្វីមិនរីកចម្រើនចេះតែមានវិបត្តិកើតឡើងចឹងកូនអាចជៀវកញ្ចក់8ទិសយកទៅដាក់ដើម្បីបំសាបនៅរឿងដែលមិនល្អនេះចេញពីផ្ទះកូនចឹងកញ្ចក់8ទិសលោកគ្រូមានកូនអាចជៀវកញ្ចក់8ទិសយកទៅដាក់ផ្លូវបុកចំហៀងបុកប្រឆិតបុកអីក៏ដោយកូននឹងវិនាសសាបសូន្យប៉ុន្តែបើកូនមិនការពារទេគ្រួសារកូននឹងមិនមានសេចក្តីសុខនោះឡើយព្រោះខ្មោចវាដើរមកត្រង់កាលណាវាអត់មានផ្លូវទៅវាបុកចូលផ្ទះយើងវានាំចង្រៃនាំភាពសៅហ្មងប៉ុន្តែបើយើងបានកញ្ចក់8ទិសយកដាក់ហើយទោះបីខ្មោចព្រាយ3សាច់អាសូរកាយណាក៏វាមិនអាចចូលនៅក្នុងផ្ទះយើងបានដែរគឺវានឹងរសាត់បាត់ឆ្ងាយទៅហើយយើងនឹងមានលៀបមានជ័យណាបងប្អូនណាបាទអញ្ចឹងអ្នកណាចង់បានខ្សែដៃឆាតចូលភេកហើយអ្នកណាដែលចង់បានកញ្ចក់8ទិសសម្រាប់ផ្ទះផ្លូវបុកផ្ទះដែលមានហុងស៊ុយមិនល្អកែប្រែបានណាបាទកូនអ៊ីសាំងលោកគ្រូវើបនឹងជូតខ្ញុំរើសថ្ងៃវះថ្ងៃណាល្អកូនឆ្នាំរោងលោកគ្រូកូនសម្លាញ់មានឪពុករឿងវះកូនរឿងសម្រាប់កូនគឺជាអាយុជីវិតអនាគតកូនពេញមួយជីវិតមិនមែនកូនគ្រាន់តែមកសួរក្នុង LINE នឹងបានទេគឺគេត្រូវកំណត់កត់ថាឪពុកឆ្នាំអីម្ដាយឆ្នាំអីកូនស្រីកប្រុសកូននឹងគ្រប់ខែពីថ្ងៃណាដល់ថ្ងៃណាបានគេគុណគេចែកគេរមម៉ោងមួយដែលមានវេលាល្អហើយគេចាប់ផ្ដើមដាក់វះ
មិនមែនកូនគាត់តែមកសួរអញ្ចឹងទេកូនអត់បានទេកូនបើសិនជាកូនមានចង់ឲ្យអនាគតកូនល្អចង់ឲ្យអនាគតកូននៅក្នុងផ្ទៃកើតមកឡើងខ្សែថៃឡើងអុកញ៉ាឈ្នះអស់នៅឧបទ្រពទាំងឡាយទាំងពួងខ្ពស់ជាងវងតកូលណាម៉ែធ្វើកសិករកូនឡើងអុកញ៉ាម៉ែធ្វើអុកញ៉ាកូនឡើងអ្នកអុកញ៉ាកូនឯងចំណាយពេលវេលាបន្តិចបន្តួចណាបាទមកជួបជាមួយនឹងលោកគ្រូមហាជុំហើយលោកគ្រូនឹងគុនគូដាក់ងៃដាក់ខៃជូនអូលោកគ្រូខ្ញុំមិនបានមកទេមកអង្កើតទេផ្ទះឆ្ងាយហើយពោះធំផងឆាតចូលពេកជំរាបប្រាប់កូនសិស្សកូនសិស្សអើយអ្នកកាន់ពេកអេដមីនណាខ្ញុំចង់វះកូនតែខ្ញុំអាចជួបជាមួយនឹងលោកគ្រូមហាជុំបានដែរឬអត់កូនចៅអាចតំណែងតំណងប្រាប់គេទៅគឺគេនឹងដាក់ងៃដាក់ខៃឲ្យកូនហើយណាប៉ុន្តែកូនត្រូវមានការរងចាំមិនមែនឆាតទៅភ្លាម5នាទីក្រោយឲ្យខ្ញុំគ្រូម៉ាជុំនឹងទេទៅគុនគូម៉ោងឲ្យបានទេដោយសារខ្ញុំមានការងាររវល់កូនសិស្សកូនកូនខ្ញុំមួយថ្ងៃ5 60នាក់ខ្ញុំមានពេលណាដើម្បីទូទូទាយអញ្ចឹងតើគេមានចាំលេខរៀងគេមានម៉ោងគេម៉ោងណាត្រូវទាយតាមទូរស័ព្ទម៉ោងណាគឺត្រូវជួបភ្ញៀវអញ្ចឹងគេមានលេខរៀងគេរហូតដល់ឥឡូវនឹងទាំងមើលកូនទាំងទាយរាសីគឺមានរហូតដល់ទៅ107នាក់អញ្ចឹង107នាក់គឺវាត្រូវតាមលេខរៀងទៅរំកិលទៅមុខទៅណាអញ្ចឹងបងប្អូនអ្នកដែលចង់ទាយតាមទូរស័ព្ទអានឹងឆាតមកតើតមានការរងចាំបើមិនរងចាំទេឆាតភ្លាមទេភ្លាមណូអត់មានទេណាហើយបើរងចាំបានត្រឹមមួយថ្ងៃឬមួយពីរថ្ងៃអានឹងអត់អីទេមកមកណាបងប្អូនណាបាទបាទអញ្ចឹងបងប្អូនកូនក្មួយមិននេះរឿងខ្សែដៃហុងស៊ុយនេះអ្នកណាចង់បានឲ្យប្តីពាក់ឲ្យប្តីមានលៀបឲ្យប្តីមានសំណាងឲ្យប្តីចិត្តត្រជាក់ឲ្យប្តីស្រឡាញ់ឲ្យប្តីចូលចិត្តឆាតចូលក្នុងភេកណាបាទជំរាបសួរលោកអើផ្ទះផ្លូវបុកប៉ុន្តែផ្លូវនឹងមានតែ4ម៉ែត្រទេផ្លូវក្នុងបរិយផ្លូវតលផ្លូវស្អីក៏ដោយឲ្យតែផ្លូវបុកផ្លូវអីក៏ដោយឲ្យតែផ្លូវបុកបែរថានៅពីមុខផ្ទះមានផ្លូវផ្លូវបុកមកចំផ្ទះយើងអានឹងគឺគេហៅថាផ្លូវបុកហើយណាបាទអញ្ចឹងអានឹងត្រូវតែចាំបាច់ត្រូវតែដាក់កញ្ចក់8ទិសដើម្បីនាំលៀបនាំសំណាងឲ្យកែប្រែនៅរឿងអាក្រក់នោះទៅវិញហើយនាងពៅពៅលោកគ្រូខ្ញុំឆ្នាំរកាប្តីឆ្នាំរោងផ្ទះបែរមុខទៅត្បូងអ្នកដែលឆ្នាំរោងនៅផ្ទះដែរបែរមុខទៅត្បូងបើចំទិសឆុងវាឆុងខ្លួនឯងហើយឆ្នាំនឹងវាឆុងទៀតឆ្នាំរោងនឹងវាឆុងទិសត្បូងហើយអញ្ចឹងត្រូវធ្វើម៉េចដើម្បីប្រសាទទិសឆុងនឹងឯងដោយសារយើងខ្លួនឯងនឹងយើងវាឆុងហើយយើងរោងវាឆុងជាមួយផ្ទះទិសត្បូងមិនមែនឆុងមួយឆ្នាំទេណាវាឆុងមួយជីវិតដរាបណាយើងនៅរស់យើងនៅផ្ទះបាយមុខទៅត្បូងគឺយើងឆុងរហូតឆុងនោះឲ្យប្រសាទហើយសម្រាប់ឆ្នាំ2024នេះឆ្នាំរោងដុបបុលឆុងឆុងទី1ឆុងហើយឥឡូវមកឆុងឆ្នាំឆុងទៀតអញ្ចឹងយើងត្រូវធ្វើម៉េចចម្លើយឆ្លើយថាមានតាជីវយត់កញ្ចក់8ទិសយកដាក់មុខផ្ទះដើម្បីប្រសាទឆុងបានបើមិនដាក់ទេរ៉ូស៊ីក្តៅក្រហាយរ៉ូស៊ីមានបញ្ហារ៉ូស៊ីមិនមាននៅសក្តិសុខរ៉ូស៊ីនៅមិនមាននៅលៀបមិនមាននៅជ័យមិនងំមិនមាននៅសក្តិចម្រើនដល់លោកអ្នកទេអញ្ចឹងគឺសូមជម្រាបប្រាប់លោកអ្នកអញ្ចឹងរឿងពាក់ព័ន្ធមួយផ្លូវផ្ទះរឿងផ្ទះហ្នឹងមិនមែនចេះតែនេះណាបងប្អូនណាបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដឹងថាផ្ទះរបស់យើងបែរទៅត្បូងអញ្ចឹងទិសត្បូងសម្រាប់ឆ្នាំ2024ហ្នឹងចំទិសឆុងអញ្ចឹងចំទិសឆុងសម្រាប់អ្នកឆ្នាំរោង2024គឺសត្វនាគរាជអញ្ចឹងអ្នកដែលកើតឆ្នាំនាគរាជវាឆុងហើយអ្នកដែលមានផ្ទះបែរមុខទៅទិសត្បូងហ្នឹងវាមិនដៃជួបរឿងល្អទេជួបរឿងមិនល្អហើយអញ្ចឹងកាលណាដែលវាជួបរឿងមិនល្អហើយវាអាក្រក់ឲ្យឆ្នាំហ្នឹងប៉ុន្តែចង់ជម្រាបជូនថាបើយើងឆ្នាំរោងយើងនៅក្នុងផ្ទះនៅផ្ទះដែលមានបែរមុខទៅត្បូងមិនមែនឆុងតែមួយឆ្នាំ2024ឆុងរហូតអ្នកឯងនៅនឹងអ្នកឯងឆុងមួយជីវិតព្រោះទិសត្បូងនិងឆ្នាំរោងវាអត់ត្រូវគ្នាទិសត្បូងនិងឆ្នាំរោងអត់ត្រូវគ្នាទេទិសនឹងនោះគឺប្រឆាំងគ្នាអញ្ចឹងអ្នកឯងកើតឆ្នាំរោងទៅនៅផ្ទះទិសត្បូងអានឹងប្រឆាំងគ្នាហើយណាអញ្ចឹងបើអ្នកកើតឆ្នាំរោងមានកម្រោងទិញផ្ទះកុំទិញចំផ្ទះបែរមុខទៅទិសត្បូងពីព្រោះទិសនឹងវាឆុងប៉ុន្តែបើសិនជាទិញហើយធ្វើម៉េចទិញហើយយើងមិនដឹងទិញហើយបាត់ហើយធ្វើម៉េចទៅអត់មានធ្វើម៉េចទេយើងក៏មានការកែខៃយើងក៏មានការកែថាខៃយើងក៏មានការកែខៃយើងយកកញ្ចក់8ទិសមកដាក់មកអញ្ចឹងពីអាក្រក់មកល្អពីសមកមកកាន់តែល្អណាអញ្ចឹងលោកអ្នកអាចដាក់បានអត់មានបញ្ហាអីទេ
ណាបាទអញ្ចឹងលោកអ្នកដាក់បានអត់មានបញ្ហាអីទេអញ្ចឹងលោកអ្នកដែលមានផ្ទះដែលឆុងអីហ្នឹងយើងអាចជៀវកញ្ចក់8ទិសយកទៅដាក់ហើយសួរថាកញ្ចក់8ទិសហ្នឹងយ៉ាងម៉េចអាហ្នឹងអត់មានយ៉ាងម៉េចទៅឆាតចូលភេកសួរទៅជៀវទៅយើងមានតើយើងមិនអត់ណាណាបងប្អូនណាបាទអញ្ចឹងលោកអ្នកទាំងអស់គ្នារឿងចង់បានខ្សែដៃសម្រាប់ឲ្យប្តីពាក់ខ្សែដៃនេះគឺមិនមែនសម្រាប់មនុស្សស្រីទេគឺសម្រាប់មនុស្សប្រុសណាអញ្ចឹងបងប្អូនអាចជៀវនៅខ្សែដៃនេះយកទៅពាក់បានបាទអាចជៀវខ្សែដៃនេះយកទៅពាក់បានណាបាទពាក់បានសម្រាប់មនុស្សប្រុសណាមនុស្សស្រីពាក់អត់បានទេសូមជម្រាបបាទអញ្ចឹងយើងពាក់ខ្សែដៃទាំងអស់គ្នាហើយក៏ហេងហើយក៏មានមុខមានលៀបមានជ័យមានអីអីអីចឹងទៅណាអញ្ចឹងបងប្អូនបើតែយើងចង់ទីឆុងផ្ទះឆ្នាំរោងគឺមិនឲ្យទិញផ្ទះចង់ទីត្បូងទេពីព្រោះទីឆុងអញ្ចឹងយើងបើចង់ទីឆុងយើងកែខៃយើងដាក់កញ្ចក់8ទិសជួរទៅហេងលែងអីអីអញ្ចឹងបងប្អូនណាបាទហើយសម្រាប់ឆ្នាំនេះបើសិនជាអ្នកណាទាំងអស់គ្នាដែលមានផ្ទះបាយមុខទៅត្បូងអានឹងត្រូវដាក់កញ្ចក់8ទិសហើយដាក់ដើម្បីការពារកុំឲ្យឆុងនៅក្នុងឆ្នាំ2024ហើយកញ្ចក់8ទិសនេះគឺមានឥទ្ធិពលសំខាន់វាមិនត្រឹមតែមិនឆុងនៅក្នុងឆ្នាំ2024ហើយវាមិនឆុងរហូតបាទរហូតម៉ែមេតក៏ចឹងដែរជម្រាបសួរលោកអើយតូបលក់បាយមុខទៅបុកផ្លូវចូលវត្តបុកផ្លូវចូលវត្តអានឹងក៏ផ្លូវបុកដែរផ្លូវខ្មៅដើរទល់មុខវត្តក៏គេឲ្យដាក់កញ្ចក់8ទិសដែរទោះបីកន្លែងលក់ដូរក៏ដោយកន្លែងរោស៊ីក៏ដោយកន្លែងផ្ទះនៅក៏ដោយកន្លែងអីក៏ដោយគឺយើងត្រូវដាក់កញ្ចក់8ទិសដើម្បីនាំលៀបនាំជ័យនាំសំណាងហើយបងប្អូនកូនក្មួយទាំងអស់គ្នាណាសម្រាប់អ្នកដែលចង់ឲ្យមានបានរយៈពេល20ឆ្នាំសម្រាប់អ្នកដែលចង់ឲ្យមានបានរយៈពេល20ឆ្នាំអ្នកណាខ្លះដែលចង់មានបានរយៈពេល20ឆ្នាំបងប្អូនលើកដៃខ្ញុំមួយគ្រូមហាជុំខ្ញុំចង់មានរយៈពេល20ឆ្នាំខ្ញុំចង់មានរយៈពេល20ឆ្នាំណាបងប្អូនខ្ញុំចង់មានរយៈពេល20ឆ្នាំអញ្ចឹងអ្នកណាក៏ចង់មាន20ឆ្នាំដែរយក9អញ្ចឹងដើម្បីឲ្យមានបានរយៈពេល20ឆ្នាំនៅក្នុងយក9គេមានគេហៅថាត្បូងចក្រវាលស្រូបលាបត្បូងចក្រវាលស្រូបលាបគឺជាប្រភេទត្បូងដែលមានហុងស៊ុយហើយចេញដោយស្ថាប័នហុងស៊ុយអញ្ចឹងត្បូងចក្រវាលស្រូបលាបនេះបងប្អូនអាចយកទៅដាក់នៅក្នុងផ្ទះរបស់បងប្អូនបងប្អូននឹងនាំនៅលៀបបងប្អូនមកនាំនៅសំណាងបងប្អូនមកនាំនៅហេងបងប្អូនមកនាំនៅសាច់ក្តីសុខហើយត្បូងចក្រវាលស្រូបលាបនេះគឺមានគេហៅថាធាតុទាំង5ធាតុទាំង5នោះមានធាតុទឹកមានធាតុដីមានធាតុភ្លើងមានធាតុមាសហើយមានធាតុស្អីមិញធាតុទឹកធាតុឈើធាតុដីធាតុមាសហើយនឹងធាតុភ្លើងណាអញ្ចឹងធាតុទាំង5ហ្នឹងគឺជាធាតុដែលមាននៅក្នុងត្បូងចក្រវាលស្រូបលាបហើយអញ្ចឹងបើយើងចង់ឲ្យមានបាននៅក្នុងរយៈពេល20ឆ្នាំព្រោះកាលណាយើងដូរយកឥឡូវយក9វាចាប់ផ្ដើមពីឆ្នាំ2024ដល់ឆ្នាំ2044អញ្ចឹងនៅក្នុងយក9ហ្នឹងយើងត្រូវកែខៃផ្ទះយើងត្រូវកែខៃក្រុមហ៊ុនយើងត្រូវកែខៃរាស័យយើងឲ្យបានមាន20ឆ្នាំបើយើងមិនកែខៃទេយើងអាចធ្លាក់ខ្លួនក្រទៅវិញនៅក្នុងយក9ហ្នឹងទោះបីជានៅក្នុងយក8យើងរស់ស៊ីមានបានក៏ដោយព្រោះថាផ្ទះយើងវាមានហុងស៊ុយជួយយើងឲ្យតែមាននៅក្នុងយក8ប៉ុន្តែចូលមកដល់យក9វាអត់ឲ្យយើងមានទេអញ្ចឹងបានគេឲ្យយើងត្រូវរៀបចំកែខៃរៀបចំកែខៃយើងត្រូវរុះរើយើងត្រូវដោពណ៌យើងត្រូវលាបពណ៌ឲ្យផ្សេងផ្សេងដើម្បីឲ្យត្រូវនៅក្នុងយក9ប៉ុន្តែបងប្អូនកូនក្មួយសិតតែអត់លុយណែខ្ញុំអត់ចង់ឲ្យបងប្អូនចំណាយច្រើនទេនៅក្នុងបរិបទសេដ្ឋកិច្ចពិភពលោកអ្នកណាក៏យ៉ាប់អ្នកណាក៏អត់អ្នកណាក៏ក្រដែរអញ្ចឹងយើងចង់កែខៃឲ្យយើងកាន់តែមានងាយស្រួលបងប្អូនអ្នកដែលជឿជាក់អ្នកដែលមាននិស្ស័យបងប្អូនត្រូវយកត្បូងចក្រវាលស្រូបលាបយកមកដាក់តាំងនៅក្នុងផ្ទះរបស់បងប្អូនត្បូងចក្រវាលស្រូបលាបនេះបងប្អូនយកទៅដាក់នៅក្នុងផ្ទះធ្វើឲ្យផ្ទះរបស់បងប្អូនមានហុងស៊ុយល្អប្រែពីអាក្រក់មកល្អប្រែពីខ្មៅមកសប្រែមកពីលាហេមលាហាមមករោស៊ីមានអញ្ចឹងត្បូងចក្រវាលស្រូបលាបនេះគឺប្រកែបងប្អូនកូនក្មួយអាចជឿនឹងត្បូងចក្រវាលស្រូបលាបនេះយកមកដាក់បាទយកមកដាក់នៅក្នុងផ្ទះរបស់យើងអញ្ចឹងបងប្អូនត្បូងចក្រវាលស្រូបលាបដែលគេយកមកដាក់នៅក្នុងផ្ទះនេះគឺវាមានធាតុត្រជាក់ត្រជុំវាមានធាតុត្រជាក់ត្រជុំវាមានធាតុមង្គលសេរីសួស្តីវាមានធាតុពិសេសដើម្បីជួយឲ្យផ្ទះរបស់យើងរស់ស៊ីមានបានអញ្ចឹងត្បូងចក្រវាលស្រូបលាបដែលរបស់លោកគ្រូមហាជុំយកទៅឲ្យបងប្អូនកូនក្មួយយកទៅដាក់នៅក្នុងផ្ទះគឺមិនមែនត្បូងដែលធ្វើឡើងធម្មតាទេគ
ឺជាប្រភេទត្បូងដែលយើងធ្វើឡើងដោយស្ថាប័នហុងស៊ុយធំនៅហុងកុងហើយគេមានបញ្ចូលនៅសារធាតុគេហៅថាក្បួនពណ៌ក្បួនអីផ្សេងផ្សេងដើម្បីឲ្យដាក់នៅក្នុងផ្ទះទៅនាំរៀបនាំសំណាងឲ្យរ៉ូស៊ីមានបានរយៈពេល20ឆ្នាំនៅក្នុងយុគ9អញ្ចឹងត្បូងទាំងអស់នេះវាមានច្រើនពណ៌វាមានពណ៌ខៀវវាមានពណ៌ស្វាយវាមានពណ៌ទឹកក្រូចមានពណ៌ក្រហមអីផ្សេងផ្សេងអញ្ចឹងត្បូងមួយណាក៏យើងអាចដាក់បាននៅក្នុងផ្ទះរបស់យើងដែរយើងអត់រើសពណ៌ទេយើងមានស្វាយយើងដាក់ស្វាយយើងមានខៀវយើងដាក់ខៀវយើងមានពណ៌ក្រហមយើងដាក់ក្រហមយើងមានទឹកក្រូចយើងដាក់ពណ៌ទឹកក្រូចដើម្បីនាំមកនៅលៀបជ័យបងប្អូនបានស្វាយបងប្អូនដាក់ស្វាយបងប្អូនមានក្រហមបងប្អូនដាក់ក្រហមបងប្អូនមានខៀវបងប្អូនដាក់ខៀវបងប្អូនមានសបងប្អូនដាក់សដោយសារតែពណ៌ទាំងអស់នេះគឺសុទ្ធតែជាការប្រមូលផ្ដុំនៃធាតុមង្គលទាំង5ទាំងអស់ណាហើយបើសិនជាយើងចង់ឲ្យវាហេងខ្លាំងមានឡើងសេដ្ឋីលឿនបងប្អូនដាក់ទាំង5ពណ៌ហ្មងធាតុទាំង5ប៉ុន្តែមិនបាច់ទេកុំឲ្យដាក់ធាតុទាំង5ទាំង5000នឹងវាអស់លុយវាហិនហោចយើងវាក្រយើងកុំចំណាយច្រើនយើងត្រូវចេះរិះចេះថាមកុំឃើញតម្រៃឈូសជូតាមតម្រៃអញ្ចឹងយើងដាក់ត្បូងចាក់ក្បាលស្រូបលៀបនេះយើងដាក់ពណ៌ណាក៏បានដែរឲ្យតែនៅក្នុងចង្កោមធាតុទាំង5ហ្នឹងអញ្ចឹងធាតុទាំង5ហ្នឹងគឺមាន5ពណ៌អញ្ចឹងនៅក្នុងចំណោម5ពណ៌ហ្នឹងបងប្អូនកូនក្មួយគឺយើងអាចដាក់ពណ៌ណាក៏បានដែរឲ្យតែយើងមានបាទអញ្ចឹងបងប្អូនកូនក្មួយត្រូវដឹងថាត្បូងចាក់ក្បាលស្រូបលៀបសម្រាប់យើងដាក់នៅក្នុងផ្ទះសម្រាប់យើងដាក់នៅកន្លែងលក់ដូររ៉ូស៊ីសម្រាប់យើងដាក់នៅក្នុងបន្ទប់គេងនំលៀបនំសំណាងនំជោគនំជ័យនំរីកនំចម្រើននំសុខនំចម្រើននឹងគឺវាមានរហូតដល់5ពណ៌អញ្ចឹងយើងដាក់ពណ៌ណាក៏បានដែរយើងឆ្លាញ់ពណ៌យើងមានពណ៌ណាក៏ដាក់បានដែរពីព្រោះថាពណ៌ទាំងអស់នោះគឺជាតំណាងឲ្យហុងស៊ុយធៀបទាំង5អញ្ចឹងយើងមានធាតុណាមួយក៏បានដែរក៏វារលាយចូលគ្នាឲ្យយើងរកស៊ីមានបានជោគជ័យរីកចម្រើនបានដូចគ្នាយើងមានពណ៌ស្វាយយើងដាក់ពណ៌ស្វាយយើងមានពណ៌ក្រហមយើងដាក់ពណ៌ក្រហមយើងមានពណ៌សដាក់ពណ៌សយើងមានពណ៌ខៀវដាក់ពណ៌ខៀវយើងមានពណ៌លឿងដាក់ពណ៌លឿងពីព្រោះពណ៌ទាំងអស់នេះគឺសុទ្ធតែជាពណ៌លៀបពណ៌សំណាងពណ៌ហេងពណ៌ហុងស៊ុយអញ្ចឹងអត់រើសពណ៌ទេប៉ុន្តែត្បូងហុងស៊ុយនេះត្បូងហុងស៊ុយចក្រវាលស្រូបលៀបយក9នេះមិនមែនបងប្អូនឃើញគេលក់ចេះតែតិចមកអត់ទេណាគឺតលតែបងប្អូនកូនក្មួយជាវពីស្ថាប័នត្រឹមត្រូវដោយបោះលោកគ្រូម៉ាចុំអញ្ចឹងហ៎បងប្អូនជាវយកទៅដាក់គឺបងប្អូនមានលៀបមានជ័យអញ្ចឹងបងប្អូនកុំឆ្ងល់បងប្អូនខ្លះគាត់ជាវយកទៅឃើញពណ៌ស្វាយបងប្អូនខ្លះគាត់ជាវយកទៅឃើញពណ៌ខៀវគាត់មានការឆ្ងល់ហ៎មិនក៏មានខៀវហើយមិនក៏មានស្វាយអញ្ចឹងអត់មានឆ្ងល់ទេគឺបងប្អូនយកទៅដាក់ពណ៌អីក៏បានរីកចម្រើនបងប្អូនយកទៅដាក់អីក៏មានលៀបមានសំណាងដែរគឺហេងគឺសុខគឺចម្រើនហើយមានលៀបមានជ័យហូរចូលផ្ទះរបស់បងប្អូនកូនក្មួយហើយអ្វីដែលខ្ញុំចង់ជម្រាបជូនព្រោះថាធាតុមង្គលទាំង5ហុងស៊ុយគឺមានធាតុទាំង5ប៉ុន្តែក្នុងចំណោមធាតុមង្គលទាំង5ដែលជាមង្គលហ្នឹងឯងយើងយកធាតុមួយណាដាក់នៅក្នុងផ្ទះក៏បានដែរវានឹងនាំលៀបនាំសំណាងពីព្រោះថាធាតុទាំង5ដែលយកមកដាក់នៅក្នុងផ្ទះពេលនេះមិនមែនយើងដាក់គ្រាន់តែជាការដាក់ដើម្បីតម្រូវផ្សើមរាសីរបស់យើងទេគឺយើងដាក់នេះគឺយើងដាក់ដើម្បីជួយឲ្យមានពីព្រោះថាពណ៌ទាំង5នេះពណ៌ណាក៏បានដែរឲ្យតែមានមួយក្នុងចំណោម5ហ្នឹងយកមកដាក់ក្នុងផ្ទះយើងគឺយើងរីកចម្រើនគឺយើងស្គមស្កើងគឺយើងជោគជ័យហើយបើយើងមានលុយទៀតឲ្យលោកគ្រូមកអាចខ្ញុំដាក់ទាំង5000ហ្នឹងហ្មងអូខេលោកអ្នកដាក់បានអានឹងកាន់តែល្អប៉ុន្តែបើយើងស្ទើរលុយយើងចង់សេវយើងចង់សន្សំសន្សំយើងអាចដាក់តែមួយមួយទៅបានហើយក្នុងចំណោម5ហ្នឹងដាក់មួយណាក៏បានដែរល្អជោគជ័យដូចគ្នាអញ្ចឹងបងប្អូនកូនក្មួយទាំងអស់មេត្តាយល់ហើយបើសិនជាបងប្អូនចង់បានត្បូងចក្រវាលស្រូបលៀបនេះបងប្អូនអាចឆាតចូលទៅក្នុងផេកហើយសួរនាំថាតើត្បូងចក្រវាលស្រូបលៀបនេះមានដែរឬទេហើយតម្លៃប្រមាណខ្ញុំចង់ជាវយកដាក់នៅក្នុងផ្ទះរបស់ខ្ញុំយកដាក់នៅក្នុងផ្ទះដើម្បីអីបាទយកទៅដាក់នៅក្នុងផ្ទះដើម្បីអីយកដាក់ក្នុងផ្ទះដើម្បីជួយឲ្យយើងមានបាននៅក្នុងយុគ9យុគ9ចាប់ពីឆ្នាំ2024ដល់ឆ្នាំ2044គេត្រូវឲ្យយើងដូរឲ្យយើងកែខៃនៅហុងស៊ុយផ្ទះរបស់យើងឲ្យប្រែពីហុងស៊ុយយុគ8ឲ្យវិវត្តទៅយុគ9យើងត្រូវកែខៃប៉ុន្តែយើងអត់មានលុយកែខៃហុងស៊ុយទេយើងអត់អាចទៅហៅគ្រូហុងស៊ុយមកឲ្យរៀបចំផ្ទះយើងបានទេដោយសារវាថ្លៃ
យើងអត់មានលុយជួលគេទេថ្លៃណាស់យើងផ្ទះយើងដល់ទៅបាត់ដំបងហើយយើងហៅគ្រូពីពេញទៅនឹងឲ្យគេ$100គេមិនទៅទេសូម្បីតែខ្ញុំក៏ខ្ញុំមិនទៅដែរខ្ញុំដល់បាត់ដំបងឲ្យខ្ញុំ$100ខ្ញុំទៅមិញគ្រាន់ដោយសារខ្ញុំត្រូវមានជំនួយការខ្ញុំមួយទៅតាមខ្ញុំទៅជីឡានជីមិនគ្រាន់ផងព្រះអង្គហើយកូនហើយហើយខ្ញុំទៅខាតពេលចោលកូនសិស្សកូនខ្ញុំចឹងបាច់ហៅខ្ញុំទៅទេណាចឹងបងប្អូនកូនក្មួយកែខៃខ្លួនឯងទៅយកដបងចាក់កបាល់ស្រូបលៀបទៅចំណោម5000ដាក់ពណ៌ណាក៏បានដែរដាក់ឲ្យបងប្អូនរីកចម្រើនបងប្អូនមានលៀបមានជ័យបងប្អូនចង់ដឹងបងប្អូនឆាតសួរក្នុងពេកដបងចាក់កបាល់ស្រូបលៀបនឹងយ៉ាងម៉េចទៅគ្រូមហាជុំហើយតម្លៃប្រមាណអីប្រមាណសួរក្នុងពេកកូនសិស្សកូនខ្ញុំគាត់អ្នកទទួលកូនចៅខ្លះគាត់កំពុងស្ដាប់ខ្ញុំឡាយចឹងលេងស្រាប់គាត់ឆាតជោបលេបវឹងកូនសិស្សខ្ញុំឆ្លើយវឹងហេមិនចឹងអត់ឃើញគ្រូមហាជុំមកឆ្លើយចឹងគ្រូមហាជុំឆ្លើយណាមកគ្រូមហាជុំកំពុងឡាយហ្នឹងហើយគ្រូមហាជុំមានពេលណាឆ្លើយព្រះអង្គអើយលោកកូនហើយរាល់ថ្ងៃនេះមួយថ្ងៃជួបសិស្សរត់ទៅពេលសម្រាប់រត់ទៅពេលជួបកតុបតឹងឃើញផងយកឡើងមកឡាយទៀតឡាយហើយនិយាយទូរស័ព្ទមួយអ្នកស្រុកអាមេរិកស្រុកកែអង្គស្រុកកាណាដាទៀតនិយាយហើយអីហើយរួចរាល់អស់ហើយគឺមកឡាយទៀតអើចឹងទៅណាម៉ាក់លៀងស្រឡាញ់កូនជំរាបសួរលោកអើកូនរកាដាក់ពណ៌ណាកូនក្នុងចំណោមពណ៌ទាំង5ហ្នឹងកូនដាក់ពណ៌ណាក៏បានដែរណាក្នុងចំណោមពណ៌ទាំង5ហ្នឹងកូនដាក់ពណ៌ណាក៏បានដែរសិតតែជាធៀបផ្សំនៃមានបានទាំងអស់កូនដាក់ទៅគឺបានជោគជ័យបានរីកចម្រើនអញ្ចឹងអ្នកណាក៏ដោយចង់បានត្បូងមង្គលហុងស៊ុយស្រូបលៀបត្បូងចក្រវាលហើយត្បូងចក្រវាលស្រូបលៀបត្បូងនេះវាមូលតំណាងឲ្យចក្រវាលទាំងអស់ហើយអញ្ចឹងក្នុងចក្រវាលទាំងអស់ហ្នឹងយើងយកចក្រវាលហ្នឹងយកមកទុកក្នុងផ្ទះយើងអញ្ចឹងយើងសុំអីក៏បានដែរអញ្ចឹងត្បូងចក្រវាលស្រូបលៀបកាលណាយើងយកទៅដាក់នៅក្នុងផ្ទះសមាជិកទាំងអស់នៅក្នុងផ្ទះនឹងមានសេចក្តីសុខនិងមានសេចក្តីចម្រើនត្រជាក់ត្រជុំសុខសប្បាយត្បូងចក្រវាលស្រូបលៀបបើយើងយកទៅដាក់នៅក្នុងការិយាល័យធ្វើការបាទយើងជាអៃដាមយើងជាលោកជំទាវយើងមានការិយាល័យធ្វើការយើងដាក់នៅក្នុង office យើងនឹងធ្វើឲ្យយើងនឹងមានសុខភាពល្អធ្វើឲ្យយើងមានលៀបមានជ័យឆ្នាំមានស្ត្រីឡើងបុណ្យស័ក្តិឡើងឋានៈឡើងតួនាទីរោស៊ីមានបានបើយើងដាក់នៅក្នុងកន្លែងលក់ដូរធ្វើឲ្យយើងលក់ដូរដាច់ជាងគេទឹកត្រជាក់ត្រីកុំបើយើងដាក់ក្នុងបន្ទប់ដេកគឺត្បូងនេះវាមានឥទ្ធិពលពិសេសគឺវាស្រូបលៀបវាស្រូបនៅធម៌ពលវិជ្ជាមានស្រូបលៀបនឹងគឺជាធម៌ពលវិជ្ជាមានស្រូបនៅធម៌ពលល្អស្រូបមកហើយយប់ឡើងពេលដែលយប់មកគឺធម្មពលល្អនឹងវានឹងបញ្ចេញមកលើយើងហើយវានឹងកម្ចាត់នៅធម្មពលអាក្រក់ជាទូទៅពេលយប់ធម្មពលអាក្រក់ចេញហើយអញ្ចឹងបានមករយៈនេះខ្ញុំឲ្យបងប្អូនកូនក្មួយដេកបើកភ្លើងសិនដើម្បីឲ្យមាននៅធម្មពលល្អអញ្ចឹងឬត្បូងចក្រវាលស្រូបលៀបនេះវាមាន5ពណ៌យើងយកពណ៌ណាក៏បានដែរឲ្យតែជាពណ៌ទាំង5ហ្នឹងគឺវាមានហុងស៊ុយវាមានលៀបវាមានសំណាងវាកាក់កោបវារីកចម្រើនហើយអញ្ចឹងបងប្អូនកូនក្មួយទាំងអស់អាចជាវនៅត្បូងមង្គលស្រូបលៀបមង្គលហើយត្បូងចក្រវាលស្រូបលៀបនេះយកទៅដាក់នៅក្នុងផ្ទះបងប្អូនហើយបើសិនជាបងប្អូនកូនក្មួយមានលុយដាក់ផ្ទះមួយដាក់ក្នុងបន្ទប់ដេកមួយណាអែមបងប្អូនមានសុភមង្គលប្តីធ្លាប់តែខ្សោយអាចប្រែជាខ្លាំងប្តីធ្លាប់តែឈឺអាចប្រែមកជាហើយបើសិនជាកូនចៅនិយាយរឿងកូនចៅបងប្អូនមានកូន3នាក់មានកូន3នាក់កូនទាំង3នឹងសិតតែវារឹងក្បាលវាឆ្លោះគ្នាវាខំគ្នាវាមិនត្រូវគ្នាយើងជាម្ដាយណែយើងជាមាតាបីតាកូនណែយើងមិនមែនសុខចិត្តទេពេលឃើញកូនឆ្លោះគ្នានោះទាំងគេទាំងខ្ញុំកូនឆ្លោះគ្នាអើយបាក់ចិត្តណាកូនអញឆ្លោះគ្នាយកដបងចាក់កវ៉ាល់ស្រូបលៀបយកទៅដាក់អាចកែឆ្នៃពីកូនដែលអាក្រក់មិនស្ដាប់ដំបូងមានកូនក្មេងតំណឹងកូនរៀនមិនចេះកូនគេចសាលាឲ្យវាអាចចូលសាលាវិញបានទៀតអានឹងក្បួនគេដាក់អញ្ចឹងណាអញ្ចឹងបងប្អូនណាមជឿដាក់ទៅចំណាយលុយតិចតួចហើយបងប្អូនជួយឲ្យបងប្អូនមានបានបងប្អូនដាក់ទៅអើគ្រូមហាជុំជឿខ្លាច់បោកហើយបើបោកមែនណាមែនបានមកអង្គុយសេឡែងចឹងតិចគេចាប់យកទៅចងមកហើយប្រាប់ត្រង់ហ្មងតាគឺអ្វីគឺគេមានក្បួនមានខ្នាតហើយខ្ញុំមិនមែនកើតឡើងចេះហុងស៊ុយឯងទេណាបាទគឺខ្ញុំបានរៀនបានសូត្រត្រឹមត្រូវមែនអ្នកមួយចំនួនគឺមិនដឹងមួងកលឹងអីចេះមកតាំងខ្លួនជាគ្រូដែរខ្ញុំឆ្ងល់បាទអញ្ចឹងបងប្អូនធ្វើគ្រូបើទោះបីជាគេដឹងគេមិនយល់គេមិនស្គាល់គេមិនខ្វល់គេមិនអីយ៉ាងណាក៏គេដឹងដែរបើអ្នកឯងគ្មានដឹងមៀងកលឹងអីទេអ្នកឯងមកឡាយគេមើលតែដំបងឯងហើយគេសម្គាល់ហ្នឹងអាគ្រូហ្នឹងទាយត្រូវអត់គេមើលតែពីរដងទាយមិនត្រូវគេលែងមើលហើយគេឃើញភេកគេប្លុកចោលហ្នឹងហើយបើយើងហ្នឹងចេះពិតប្រាកដណាយើងទាយឲ្យគេតែគេមើលដូចកូនមួយចំនួនហ្នឹងមើលខ្ញុំហ៎អីសម្គាល់មើលគ្រូមហាជុំហ្នឹងទាយត្រូវមែនហ៎
ខែ10ថ្ងៃនេះមានលៀបថ្ងៃនោះហេងថ្ងៃនេះសំណាងថ្ងៃណាគ្រោះថ្នាក់គឺមានពិតមែនអញ្ចឹងគេជឿជាក់គេធ្វើតាមគេយល់អញ្ចឹងណាមិនចាំទៅជួលកំ plaign មកឲ្យលេងដើម្បី promotion ទេឡាយតែប៉ុណ្្នឹងណាតែទាយឲ្យគេត្រូវណាគេមកមើលឯងដោយសារអីដោយសារយើងនិយាយទៅត្រូវបាទដោយសារយើងនិយាយទៅត្រូវដោយសារយើងនិយាយទៅត្រូវឲ្យកាលណាយើងនិយាយទៅត្រូវគឺគេមើលហើយព្រោះការ live នេះមិនមែនជា special ខ្ញុំមើលតែពីអ្នក Amon Chan Lidan ណាគឺខ្ញុំមើលឲ្យទាំងអស់គ្នា1100អ្នកដែលកំពុងតែមើលខ្ញុំពេលឥឡូវហ្នឹងឯងប៉ុន្តែវាមានច្រើនពាន់ច្រើនម៉ឺនអ្នកទៀតពេលដែលខ្ញុំ live ចប់គេ share ចែកម្លេះគេយកទៅដាក់ក្នុង YouTube អញ្ចឹងពេលណាដែលគេមើលគេមិនមែនភ្លើគេមិនមែនល្ងងទេគឺគេសំគាល់មើលឆ្នាំមួយម៉ែត្រូវមានលៀបគេចាំមើលមានលៀបមែនអត់ដល់ពេលនោះមានលៀបអានឹងគេជឿឯងគ្រូមហាជុំនឹងទាយត្រូវមែនប៉ុន្តែបើគ្រូមហាជុំនឹងអត់កំណត់មិនចេះទាយចេះតែថាមិនចេះទាយចេះថាគ្រូចេះនិយាយទៅឆ្នាំមែមានលៀបស្រាប់តែដល់ពេលនោះវាអត់ឃើញលៀបមកគេជេរមកថាមកអាលំបលយើមកឡាយអួតថាអញមានលៀបអញចាំមើលគ្មានឃើញលៀបផងឃើញតែអំបិលអានឹងគេអត់មើលទេអញ្ចឹងមិនបាច់ចាំគ្រូនឹងទៅជួលក្រុមកំ plaign ទៅជួលណាអ្នកល្បីណាមកឡាយមើលអ្នកលក់លេណូអត់មានទេណាគឺគេតាមតែមើលខ្លួនឯងទៅគេដឹងឯងរាសីនោះខ្ញុំទាយឲ្យតាំងពីប្រចាំថ្ងៃតាំងពីប្រចាំខែតាំងពីប្រចាំស្អីទាំងអស់ឥឡូវខ្ញុំមកទាយទៀតនេះចុងខែនេះចុងខែឧសភាហ្នឹងឯងខ្ញុំមកទាយឲ្យទៀតចាំមើលមើលមានអ្នកណាមានរៀបខ្លះហើយឥឡូវខ្ញុំមកប្រាប់ទៀតនេះពីម៉ោង10:30នាទីពីម៉ោង10:50នាទីដល់ម៉ោង11:45ហ្នឹង35ហ្នឹងរយៈពេល45នាទីហ្នឹងដែលគោះកតុនលៀបហ្នឹងចាំមើលគោះឲ្យមានលៀបឯអត់ចាំមើលគោះឲ្យមានជ័យឯអត់ចាំមើលតែគោះឲ្យមានលៀបឯប្រហែលគេប្រឹងគោះនោះកូនចៅទាំងអស់ដែលនៅក្នុងហ្នឹងមានអ្នកមួយចំនួនធំគឺបានគោះកតុនលៀបហើយបានលៀបបាទអញ្ចឹងបើចង់បានលៀបគោះកតុនលៀបគោះពីម៉ោង10:50នាទីយប់ហ្នឹងចិត្តដល់ហើយនេះឥឡូវម៉ោង9:48នៅសល់មួយម៉ោងទៀតអញ្ចឹងពីម៉ោង10:50តគោះ45នាទីដល់ម៉ោង11:45គោះនៅទល់មុខជំនាងផ្ទះអ្នកឯងអង្គុយទល់មុខជំនាងផ្ទះយកត្បាល់មួយដាក់ឲ្យជាប់នឹងជំនាងផ្ទះមកដាក់អឹតជាប់ជំនាងផ្ទះមកហើយយកងែមកគោះមកឈើនឹងឈើដូចគ្នាគោះ45នាទីទៅគឺមានលៀបមានជ័យហើយគ្រូម៉ាជុំខ្ញុំនៅអាមេរិកខ្ញុំគោះធ្វើម៉េចទៅម៉ោងខ្មែរប្រហែលម៉ោងខ្លួនឯងគោះហ្នឹងនៅជប៉ុនលើសយើង2ម៉ោងម៉ោងយើងម៉ោង10:50នាទីគេម៉ោង2:50នាទីអញ្ចឹងគេគោះម៉ោងជប៉ុនក៏គេគោះម៉ោងខ្មែរអត់ទេគោះម៉ោងនៅស្រុកខ្មែរអ្នកឯងនៅអេរ៉ង់អ្នកឯងនៅអូស្ត្រាលីអ្នកឯងនៅកាណាដាអ្នកឯងនៅប៉ាគីស្ថានអ្នកឯងនៅឥណ្ឌាអ្នកឯងនៅទៅគុយវ៉ែតអ្នកឯងទៅកេនយ៉ាអ្នកឯងនៅកម្ពុជាក្រោមអ្នកឯងនៅសហរដ្ឋអាមេរិកអ្នកឯងនៅសិង្ហបុរីម៉ោងណាអត់សំខាន់គឺសំខាន់ម៉ោងនៅប្រទេសកម្ពុជាអ្នកឯងគោះទៅអ្នកឯងបានលៀបអ្នកឯងបានជ័យអ្នកឯងគោះហើយអ្នកឯងចាំសម្គាល់មើលថាតើអ្នកឯងបានលៀបដែរឬអត់ចឹងអ្នកឯងនឹងមានលៀបអ្នកឯងនឹងមានចិត្តពេលដែលអ្នកឯងគោះចឹងយើងចាំមើលទៅហើយចឹងដូចត្បូងចាក់ក្បាលស្រូបលៀបចឹងខ្ញុំណែនាំឲ្យបងប្អូនជៀវចឹងខ្ញុំណែនាំ3ថ្ងៃហើយបងប្អូនកូនក្មួយបានជៀវត្បូងចាក់ក្បាលស្រូបលៀបនេះយកទៅប្រើគ្រាន់តែមិនទាន់យកដល់ផ្ទះផងគ្រាន់តែវេលុយឲ្យគ្រូម៉ាចុំភ្លាមត្រូវឆ្នោតបាត់យីប៉ែកមួយនៅស្វាយរៀងត្រូវឆ្នោតបាត់អ៊ំមួយនៅក្រុងដូនកៅខេត្តតកៅគ្រាន់តែវេលុយតាមវិញឲ្យភ្លាមគាត់មានលៀបមានចិត្តបាត់ហេអញ្ចឹងណាបានមានលៀបមានជ័យបានគេជៀវហើយបើខ្ញុំអត់កំណត់ខ្ញុំណែនាំទៅគ្នាណាមកមើលខ្ញុំទេហើយបើខ្ញុំអត់កំណត់គ្នាណាមកមើលខ្ញុំដល់1400 1500នាក់សួរថាគ្រូស្រុកខ្មែរអ្នកណាមួយដែលឡាយមានអ្នកមើលច្រើនជាងខ្ញុំបាទខ្ញុំមិនមែនថាខ្ញុំនឹងអ្នកមើលច្រើនជាងគេទេប៉ុន្តែក៏ខ្ញុំថិតនៅក្នុងចំណោមអ្នកមើលខ្ញុំច្រើនដែរបងប្អូនមើលសូម្បីតែអ្នកលក់អនឡាញល្បីមួយចំនួនក៏បញ្យូតិចជាងខ្ញុំដែរខ្ញុំមកនិយាយនេះខ្ញុំមិនមែនខ្ញុំអួតទេប៉ុន្តែបងប្អូនមានសុភៈវិនិច្ឆ័យបងប្អូនមានវិចារណញ្ញាណក្នុងការគិតក្នុងការពិចារណាដោយខ្លួនឯងมันបាច់ខ្ញុំមកនិយាយទេដោយអច្ឆរិយាចឹងឌីចរិយាគាត់ថាកន្លងមកកូនគោះបានផលពិតឃើញហើយគេគោះបានផលបានគេប្រឹងគោះគេមើលបានផលបានគេប្រឹងមើលហើយបើគេមើលមិនបានផលមើលដោយចាក់ទឹកលើក្បាលទាគេមិនមែនសំណោះមើលគ្រូមហាជុំឡាយទេគេឃើញគេធាក់ក្បាលចេញជា4នោះបាទ
ចឹងសូមជំរាបជូនលោកអ្នកណាបាទសូមជំរាបជូនលោកអ្នកគឺលោកអ្នកទាំងអស់គ្នាវិនិច្ឆ័យដោយខ្លួនឯងបាទវិនិច្ឆ័យដោយខ្លួនឯងហើយក៏គិតដោយខ្លួនឯងណាមិនខ្ញុំគ្រូម៉ាជុំខ្ញុំមកតែនិយាយអួតលោកអ្នកទេអត់ទេណាបាទ What time now in Cambodia លោកគ្រូឥឡូវនេះម៉ោង 9:50 នាទីយប់នៅកម្ពុជាណា 9:50 នាទីអញ្ចឹងខ្លួនឯងរាប់ពីឥឡូវទៅ1ម៉ោងគត់ទៀតណា1ម៉ោងទៀតខ្លួនឯងរាប់ទៅ1ម៉ោងទៀតដល់ម៉ោង 10:50 នាទីគឺយើងក៏ចាប់ផ្ដើមគោះកន្ទុយលៀបទៅហើយខ្ញុំមកនិយាយនេះគឺខ្ញុំសូមជំរាបជូនលោកអ្នកថាខ្ញុំ like នេះយើងពយាពេលយូរបន្តិចនេះអត់ទាន់ប្រាប់ពីឆ្នាំទាំង6ដែលរៀបសីឡើងនេះអត់ទាន់ប្រាប់ដោយសារអីខ្ញុំចង់ពន្យាពេលឲ្យគៀកបន្តិចដើម្បីខ្ញុំ like ចប់ទៅគឺបានបងប្អូនលោកគួរកទុនលៀបតែម្ដងណាអញ្ចឹងណាហើយខ្ញុំមិនមែនមិនហត់ទេខ្ញុំហត់ណាខ្ញុំមកនិយាយម្នាក់ឯងហ្នឹងហត់ណាបងប្អូនអត់ហត់ទេបងប្អូនគ្រាន់តែអង្គុយមើលមានអីហត់ហើយខ្ញុំអ្នកមកនិយាយនេះខ្ញុំអ្នកមកនិយាយហ្នឹងគឺខ្ញុំហត់បាទខ្ញុំមកនិយាយខ្ញុំហត់ណាខ្ញុំមិនមែនអត់ហត់ដល់មួយថ្ងៃវល់ល្ងាចខ្ញុំជួបកូនសិស្សកូនគុនណាខ្ញុំជួបកូនសិស្សកូនគុនមួយថ្ងៃវល់ល្ងាចហើយយប់ឡើងខ្ញុំអត់មានសម្រាប់ខ្ញុំមកអង្គុយ1ម៉ោង2ម៉ោងឡាយជូនលោកអ្នកទៀតខ្ញុំមិនមែនមិនហត់ខ្ញុំហត់ប៉ុន្តែថ្ងៃនេះខ្ញុំនិយាយឲ្យយូរហើយប្រធានបទខ្ញុំនិយាយអំពីឆ្នាំទាំង6ដែលរៀបសីឡើងខ្លាំងនៅចុងខែឧសភាពីថ្ងៃ20ដល់ថ្ងៃទី30ព្រោះថ្ងៃនេះថ្ងៃ20ហើយខែ1ខែ2ខែ3ខែ4ខែ5ដាច់31អញ្ចឹងពីថ្ងៃ20ដល់ថ្ងៃ31រយៈពេល10ថ្ងៃនេះចង់ដឹងថារៀបសីណាឡើងខ្លាំងខ្ញុំនឹងប្រាប់ឥឡូវហ្នឹងហើយបងប្អូនជាសួរថាថ្ងៃណាបានមកនិយាយរឿងរៀបសីអត់ទាន់និយាយទេបាទអត់ទាន់និយាយទេដោយសារអីដោយសារខ្ញុំនិយាយរឿងផ្សេងផ្សេងសិនជាពិសេសខ្ញុំរំលឹករឿងកទុនលៀបដើម្បីកុំឲ្យកូនទាំងអស់គ្នានឹងអត់បានមើលកទុនលៀបអត់បានគោះអ្នកណាដែលមិនបានស្ដាប់ពីមុនមកឬយើងនិយាយគេគោះទៀតអញ្ចឹងណាបាទហើយដោយកូនលក្ខិណាអញ្ចឹងគាត់ថាលោកគ្រូទួតទាយឈុតណាកូនត្រៀមគោះកទុនលៀបជាមួយលោកគ្រូកូនបានជាវទៀនបើកពន្លឺរាសីត្បូងចក្រវាលស្រូបលៀបហើយកូនបានទទួលឲ្យលោកគ្រូអរគុណលោកគ្រូសូមឲ្យកូនហេងហេងហេងមានលៀបមានជ័យជូនពរឲ្យកូនមានលៀបមានជ័យជូនពរឲ្យកូនបានសេចក្តីសុខកូនមានសេចក្តីសំណាងហេងហេងកកណាកូនមានលៀបជ័យកូនមានសេចក្តីសុខកូនមានសេចក្តីសុខមានចម្រើនហើយកូនអូនណាគ្រីគាត់ជួយខ្ញុំថាបើសិនជាពស់ធំគោះបានអត់ពស់ធំក៏គោះបានដែរអត់មានបញ្ហាទេវាអត់ដូចសុគ្រាវាអត់ដូចច័ន្ទគ្រាដែរអ្នកឯងពស់ធំចេញទៅក្រៅទេអត់ទេណាចាស់ពីដើមគេហាមមិនឲ្យយើងចេញក្រៅពេលច័ន្ទគ្រាដោយសារអីដោយសារគេខ្លាចយើងពស់ធំទៅដើរចេញទៅអញ្ញាអញួរទៅវាដួលវាប៉ះពាល់ដល់កូនក្នុងផ្ទៃតែប៉ុណ្ណឹងទេណាបាទក្មួយខ្ញុំមកពេលច័ន្ទគ្រាខ្ញុំឲ្យម៉ែវាទៅអង្គុយមើលហ្មងខ្ញុំថាមីអូនណាហើយពស់ធំចឹងពេលច័ន្ទគ្រាហើយទៅអង្គុយមើលកំរោណាបាត់តភូតគេអត់ឲ្យមើលគេជេរខ្ញុំគ្រប់គ្នាណាឥឡូវក្មួយខ្ញុំវាកើតមកវាឆ្លាតរៀនដុកទ័រនឹងវាគ្មានទាន់ឃើញរៀសកឡងឈួតទេណាបាទអញ្ចឹងបងប្អូនខ្ញុំសូមជម្រាបជូនណាវាមានហេតុវាមានផលធ្វើអីមួយកុំចេះតែជឿពេកបាទអញ្ចឹងបងប្អូនកូនក្មួយគឺឆ្នាំទាំង6រៀសីឡើងអញ្ចឹងពាក់ព័ន្ធបងប្អូនក៏សួរខ្ញុំថាលោកគ្រូសុំមើលត្បូងចក្រវាលស្រូបលៀបតិចត្បូងចក្រវាលស្រូបលៀបនេះវាមិននៅចិត្តខ្ញុំអញ្ចឹងគេអត់យកមកដាក់ចិត្តឲ្យដឹងលើកធ្វើម៉េចបរិຫານជូនបងប្អូនអញ្ចឹងបើបងប្អូនចង់បានមានតែម្យ៉ាងគត់ឆាតចូលភេកមានតែម្យ៉ាងគត់បងប្អូនឆាតចូលភេកហើយបងប្អូនសួរនាំទៅបាទបោតសួរនាំទៅថាយ៉ាងម៉េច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 អញ្ចឹងទៅជាប្រមាណអីប្រមាណអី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 អញ្ចឹងទៅហើយរឿងពណ៌រឿងពណ៌ខ្ញុំអត់ឲ្យកំងឯណាបងប្អូនណាហាមកំងពណ៌ដាច់ខាតរឿងពណ៌អត់ឲ្យកំងដាច់ខាតគឺខ្ញុំដាក់ពណ៌អីបងប្អូនយកពណ៌ហ្នឹងទៅហេងទាំងអស់មិនបងប្អូនលោកគ្រូខ្ញុំចង់បានពណ៌លឿងអូលោកគ្រូខ្ញុំចង់បានពណ៌សកុំកំងពណ៌អីអាណិតខ្ញុំមេត្តាករុណាដល់ខ្ញុំផងបាទអត់ឲ្យកំងឯពណ៌ដាច់ខាតសុំតូនណាខ្ញុំគ្រូមហាជុំរៀងនិយាយលឺបន្តិចថ្ងៃហ្នឹងហើយចឹងទៅសុំអត់ជាស្រ័យផងបាទមិញនេះកូនស្រីខំឲ្យភ្លេចផឹកទឹកទៀតកូនស្រីមិញគាត់ខមមិនថាលោកគ្រូពិសាទឹកផងបាទឥឡូវពិសាទឹកហើយបាទកូនជឿងសក្តាសវណ្ណាកន្លងមកខ្ញុំតែងតែជឿខ្ញុំតែងតែជឿលោកគ្រូទោះខ្ញុំមិនបានជួបលោកគ្រូផ្ទាល់លោកនិយាយអ្វីត្រូវច្រើនណាស់ហើយបានផលពិតជឿហើយឆ្នាំទៅគោះកន្ទុនលៀបបានផលមែនអាគេយ៉ាគេបានផលហើយណាអត់ឲ្យស្គាល់គ្នាទេននច័ន្ទសុភ័ត្រា
លោកឪមើលរាសីឆ្នាំទាំង12ប្រចាំខែមិនដែរខុសទេសម្រាប់ខ្ញុំគឺត្រូវរាល់ខែរឿងដែលថាកើតដល់ថ្ងៃគឺកើតឡើងមែនទាំងរឿងហេងនិងរឿងសើយណែបាទអញ្ចឹងណាទាំងហេងទាំងសើយទាំងអីទាំងអស់ហ្នឹងគឺត្រូវទាំងអស់បាទហ្នឹងខ្ញុំមិនមែនអ្នកនិយាយទេណាគឺកូនចៅគាត់មកប្រាប់គាត់មកប្រាប់គាត់មកប្រាប់គាត់ថារឿងហេងក៏ត្រូវរឿងសើយក៏ត្រូវអពុទាយវាមនុស្សយើងវាមិនដែរម៉ៃអាណាវាត្រូវទាំងអស់ទេអើវាហេងទាំងអស់ទេព្រោះរាសីវាមានឡើងវាមានចុះដូចមនុស្សអញ្ចឹងវាមានចុះវាមានឡើងបាទព្រោះក៏អញ្ចឹងដែរវាមានឡើងវាមានស្រកទឹកក៏អញ្ចឹងដែរវាមានឡើងវាមានស្រកណាបាទខ្ញុំចោចង់បានខ្សែដៃកាត់ឆុងនេះកូនខ្សែដៃកាត់ឆុងមានកូនឯងជៀវទៅនៅសល់5ខ្សែទៀតទេណាកូនជៀវកូនខ្សែដៃកាត់ឆុងនេះកូនឯងអាចជៀវបានណាតម្លៃសំរុំពាក់កាត់ឆុងលើករាសីពាក់នោមៀបពាក់នោមសំនាងបាទចឹងណាហើយខ្សែដៃលោតកថានេះបងប្អូនកូនខ្មួយដែលជឿឈុតបើករាសីទៅមានហើយខ្សែដៃនេះគឺគេហៅខ្សែដៃស្រូបធម្មពលវិជ្ជមានកំចាត់ចោលធម្មពលអវិជ្ជមានខ្សែដៃនេះខ្សែដៃលោតនេះបាទខ្សែដៃលោតហ្នឹងណាប្រកែកណាបងប្អូនជឿណាពាក់ខ្សែដៃលោតហ្នឹងឲ្យខ្ញុំដោះខ្សែដៃធំនេះចេញនេះខ្សែដៃលោតនេះបងប្អូនដែលជឿឈុតបើករាសីទៅបងប្អូនមានហើយខ្សែដៃលោតនេះបងប្អូនណាពេលដែលថ្ងៃគឺវាស្រូបធម្មពលល្អចូលមកហ្មងហើយយប់ឡើងបងប្អូនជឿបတ်ភ្លើងវាភ្លឺហ្មងបတ်ភ្លើងខ្សែដៃនេះនឹងមានពន្លឺភ្លឺភ្លឺគឺជាវាជះនៅធម្មពលវិជ្ជមានចេញមកធ្វើឲ្យយើងសុបាយធ្វើឲ្យយើងអោធ្វើឲ្យយើងសុខចម្រើនហើយនេះខ្សែដៃកាត់ឆុងលើករាសីហើយសម្រាប់ខ្សែដៃនេះគឺខ្ញុំជាវសម្រាប់ឈុតបើករាសីអញ្ចឹងបងប្អូនណាលោកកថានេះគឺជាកថាដែលមានមន្តអាគមគាថានៅក្នុងហ្នឹងហើយខ្សែដៃស្រូបពន្លឺប្រកែកណាបាទអញ្ចឹងបងប្អូនកូនខ្មួយណាអញ្ចឹងបងប្អូនកូនខ្មួយអ្វីដែលយកមកនិយាយអ្វីដែលយកមកប្រាប់ហ្នឹងគឺខ្ញុំសូមឲ្យបងប្អូនកូនខ្មួយពិចារណាហើយគិតគូរទៅណាបាទហើយបងប្អូនកូនខ្មួយមួយចំនួនគាត់ឆាតមកលោកគ្រូហើយបន្តមកកូនសិស្សតម្លាក់រូបបេះដូងពីព្រោះ Facebook វាអូតូម៉ាទិកវាមានអា sticker បេះដូងណាអ្នកខ្លះប្រកាន់ហីអញស្រីស្អាតឯងឆាតមកឯងហីត្រឹមនឹងកូនចៅសោះហែងមិនក៏ដាក់បេះដូងឲ្យមែនទេបេះដូងហ្នឹងគឺតំណាងឲ្យក្តីស្រឡាញ់ពីព្រោះថាបើយើងមិនតអានឹងកូនចៅខឹងអញ្ចឹងវាមានរូបបេះដូងអីមួយចំនួនអីដាក់ចឹងទៅណាបងប្អូនណាបាទហើយខ្សែដៃនេះពាក់បានតែមនុស្សប្រុសឯណាខ្សែដៃនេះពាក់បានតែប្រុសឯស្រីពាក់អត់បានទេសូមជម្រាបបាទអើលោកគ្រូឆ្នាំរោងគោះបានឯអត់គោះបានបាទឆ្នាំរោងឆ្នាំទាំង12កូនឆ្នាំអីក៏គោះបានដែរឆ្នាំអីក៏គោះបានដែរអើលោកគ្រូមុនពេលគោះកូនលៀបត្រូវអុជធូបជំនាញផ្ទះមិនអត់ទេកូនបើអ្នកដែលមានឈុតបើករាសីអានឹងគេបើករាសីទៅហើយបើយើងអត់មានឈុតបើករាសីទេមិនបាច់ទេណាមិនបាច់គោះទេមិនបាច់អុជទេបើចង់អុជក៏អុជទៅហើយបើមិនចង់អុជទេក៏ហីទៅណាកូនចៅណាបាទចឹងបងប្អូនកូនក្មួយនេះខ្សែដៃកាត់ឆុងលើករាសីនេះអាចជឿបាននៅក្នុងពេកបាទអាចជឿបាននៅក្នុងពេកហើយត្បូងចក្រវាលស្រូបលៀបនេះខ្ញុំនឹងរៀបចំឲ្យត្រូវពណ៌ជូនលោកអ្នកកុំកំងពណ៌មួយខ្ញុំបាទអត់ឲ្យកំងពណ៌ទេខ្ញុំនឹងរៀបចំឲ្យចឹងហ្មងណាបងប្អូនណាបាទចឹងបងប្អូនអាចឆាតចូលពេកជឿទៅមេតាករណាបាទខ្ញុំស្ដាប់លោកគ្រូ2ឆ្នាំហើយត្រង់ណាបាទមេតាករណាបើមានកូនដាក់មួយឈ្មោះឧបេខាមេតាករណាមុទិតានិងឧបេខាអាមួយដាក់មុទិតាអាមួយដាក់ឧបេខាទៅបាទចឹងណាយើងម៉ែឈ្មោះមេតាករណាកូនឈ្មោះមុទិតានិងឧបេខាមុទិតាគឺឈ្មោះព្រោះណាបាទមុទិតាគឺព្រោះព្រះនាងមួយអង្គនៅស្រុកខ្មែរបងប្អូនមិនសូវស្គាល់ទេដែលទៅរៀបអភិសេកថ្ងៃមុនជាមួយនឹងស្វាមីជនជាតិបារាំងណាបាទគេហៅថាបរិយចនត្តារបស់សម្តេចឪឈ្មោះនរោត្តមមុទិតាហ្នឹងបាទពនិតាមុទិតាហ្នឹងណាបងប្អូនណាបាទឈ្មោះព្រោះកូនរៀះយើងមានដាក់ឯងបាទកូនស្ដាច់លោកដាក់អញ្ចឹងឥឡូវនេះឈ្មោះនរោត្តមពនិតានរោត្តមពនិតាកូនសម្ដេចអរុណព្រះរាជបុត្រីរបស់សម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីនេះត្រូវជាព្រះរាជណត្តារបស់សម្ដេចនរោត្តមសីហនុអព្រះណត្តាហ្នឹងបែរថាចៅបាទចៅត្រូវជាចៅបកើតរបស់ប្រកូនណាសីហនុបាទព្រះបរមរតនកោដ្ឋណាមុទិតាហ្នឹងគឺល្អណាស់សម្ដេចប្រុសប្រណីហើយចឹងសម្ដេចអរុណសម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីហ្នឹងលោកមានមូលនិធិមួយរបស់លោកគឺមូលនិធិមុទិតា
ជួយអ្នកក្រជួយអ្នកកំសត់ជួយអ្នកអត់ជួយអ្នកឃ្លានអីចឹងណាបាទអញ្ចឹងយើងសប្បាយចិត្តណាយើងធ្វើបុណ្យទាំងអស់គ្នាឲ្យខ្ញុំក៏ខ្ញុំធ្វើបុណ្យដែរបាទកូនចៅក៏ធ្វើបុណ្យដែរខ្ញុំធ្វើបុណ្យធ្វើបុណ្យអីហងៃមើលរាសីឲ្យបងប្អូន1000 2000អ្នកហងៃបានបុណ្យណាហ្នឹងក៏បុណ្យដែរណាបាទអញ្ចឹងហើយធ្វើបុណ្យណាហងៃអ្នកបត់ទាញខ្ញុំអ្នកខ្លះក្រខ្ញុំឲ្យលុយទៅវិញអាហ្នឹងក៏បានបុណ្យណាបាទអ្នកមានមកដល់គេមានលុយយកលុយគេទៅណាគេដាក់ទំនប់ឲ្យយើងទៅហើយបើអ្នកក្រយកមកសិនមកកុំឲ្យព្រះអង្គលោកប្រកាន់បាទយកមកសិនមកកុំឲ្យព្រះអង្គលោកប្រកាន់យកហើយទាញចប់ហុចឲ្យគេវិញទៅយកទៅវិញទៅកូនទៅទិញកោស៊ីទិញអីទៅអញ្ចឹងទៅតាមនឹងទៅណាទោះបីវាមានអីធំដុំដូចគេអៃដំអុកញ៉ាគេអោបានទាំងលៀនទាំងលៀនអាហ្នឹងគេធ្វើបុណ្យច្រើនហើយអៃអត់លុយបានអីធ្វើច្រើនដូចគេបាទគេអោបានគ្រាន់គេសញ្ញាមកខ្វោកលុយគេច្រើនលុយគេច្រើនដោយកូនសិស្សខ្ញុំមួយនៅពេញហួតនៅអីនោះលុយគេលោកអើយលោកកូនឯងគេទៅស៊ីបាយម្ដងអស់$2,000ហើយបើឯងមាន$2,000ឯងចាយបានមួយខែពីរខែបាទគេស៊ីបាយមួយពេលអស់$2,000ណាកូនណាគេចូលអូម៉ាកាសេអីគេនោះណាហើយខ្ញុំមានសំណាងដែរកូនសិស្សគេហៅទៅប៉ៅឲ្យបានទៅស៊ីអូម៉ាកាសេគេដែរហើយបានស៊ីអូម៉ាកាសេបានអូម៉ាកាសេស៊ីស្គាល់ជាតិគេដែរទៅគេគិតលុយសួរគេកូនណាអស់ប៉ុន្មានកូនណាអូយតិចតួចគ្រូតិចតួចនឹងម៉ានហើយសុំមើលបងតិចមើលអស់ឡើង $2,000កូនហើយអញបើមាន$3,000ចាយបាន3ខែកូនបាទអានឹងគេអ្នកមានហើយយើងទៅដូចគេទេកូនហើយតាគេអ្នកមានគេធ្វើអីក៏សមហើយយើងអ្នកគាត់ធ្វើអីក៏មិនសមដែរបាទអញ្ចឹងណាកូនចៅតាឥឡូវនេះយើងកុំឲ្យនិយាយយូរណាបងប្អូនកូនចៅត្បូងចក្រវាលស្រូបលៀបគឺសម្រាប់បងប្អូនណាចង់បានណាឲ្យមានលៀបមានសំណាងបងប្អូនជាវណាគឺយើងមានជូនពរឲ្យបងប្អូនសុខសប្បាយកាក់កបរីកចម្រើនណាបងប្អូនណាសូមឲ្យហេងទាំងអស់គ្នាសូមឲ្យមានលៀបមានជ័យទាំងអស់គ្នាបាទស្រីអូនលើបខ្ញុំមើលលោកគ្រូយូរហើយមើលត្រូវណាលោកគ្រូខ្សែដៃកាត់ឆុងមួយខ្សែប្រហែលកូនឆាតចូលពេកតិចកូនបើសំណប់ចិត្តបាទកូនឆាតចូលពេកតិចណាបាទហើយអរគុណដល់កូននៅខាងពញាក្រែកបាទកូននៅខាងស្រុកពញាក្រែកខេត្តត្បូងឃ្មុំថ្ងៃមិញនេះផ្ញើតរ៉េនជូនលោកឪបាទ20គីឡូកូនហើយសាច់ធំធំណាប៉ុនប៉ុនកភួនជើងលោកឪឲ្យគេកោះឲ្យដាក់ទូ class A ព្រោះល្ងាចអត់ហូបចាំស្អែកចាំហូបកូនហើយល្អណាស់អើយល្អមែនតើណាកូនណាបាទ Stephanin ព្រំកូនឯងឆាតចូលពេកកូនយកខ្សែដៃឆាតចូលពេកសួរគេក្នុងពេកតិចកូនណាបាទកូននៅខាងពញាក្រែកលោកជំទាវកូននៅខាងពញាព្រែកប្តីគាត់អុកញ៉ាគាត់មានតកែតរ៉េនតរ៉េនម៉ាន់ថងនៅខាងក្រែកគាត់បេះផ្ញើលោកគ្រូ20គីឡូទឹកមកដល់ហ្នឹងកូនឯងឈ្ងុយពេញផ្ទះច្រឡំស្អុយឈ្ងុយពេញផ្ទះឥឡូវប្រើគេកោះឲ្យកូនឯងល្អល្អណាសាច់ឲ្យប៉ុណ្ណឹងកូន20គីឡូអរគុណណាកូនឯងជូនពរកូនណាហើយឆ្នាំនេះគឺបានតរេនបបោហោហីហើយបាទអាចអរគុណច្រើនកូននៅខាងពញាក្រែកកូនស្រីខ្ញុំបាទអរគុណផ្ញើតរេនបានថងឲ្យណាថ្ងៃមុនកូននៅកពតក៏ផ្ញើមកឲ្យដែរបាទហើយកូននៅខាងបៃម្លុងនៅខាងបឹងកេតក៏គាត់ទេមកដែរថាតរេនគាត់មិនទាន់ដល់ចាំដល់គាត់ផ្ញើមកឲ្យហើយកូននៅស្រុកមីមុតក៏ចឹងដែរអរគុណច្រើនទាំងអស់គ្នាណាកូនណាបាទឆ្នាំនេះឆ្នាំមុនខ្ញុំអត់ញ៉ាំទេខ្ញុំតមប៉ុន្តែឆ្នាំនេះខ្ញុំញ៉ាំប៉ុន្តែខ្ញុំញ៉ាំតិចតួចបាទសង្ឃឹមថាជាតិស្ករមិនឡើងប៉ុន្តែជាតិស្ករឡើងអត់រួចទេពីព្រោះខ្ញុំហាត់ប្រាណមួយថ្ងៃមួយម៉ោងជាងដុតកាឡូរី5-600អញ្ចឹងអត់អាចឡើងបានទេអញ្ចឹងបងប្អូនអាចយកតរេនមកជូនបានណាអរគុណច្រើនណាជាសុខាលោកគ្រូត្បូងចក្រវាលនឹងគឺតម្លៃមិនដែរកូនសួរគេក្នុងផេកតិចទៅកូនណាសួរគេក្នុងផេកតិចទៅណាលោកអើយសូមអធិស្ឋានលោកអើយមិនឆ្លើយនឹងទេបាទខ្ជិលឆ្លើយសួរទៅតម្លៃអត់មានថាមានអីមានអីទេណាបាទខ្ញុំចង់ឲ្យលោកគ្រូមកលេងនៅបែលហ្សិកស្រួលមើលចង់ជួបលោកគ្រូណាអើយកូនហើយណាខ្ញុំគ្រូមហាជុំនឹងមនុស្សកំសត់ទូរគតនៅស្រុកខ្មែរនឹងគ្មានណាឲ្យទៅនៅស្រុកគេទេមានណាឲ្យទៅទេកូនទៅនៅស្រុកគេតើមានអ្នកធានាគេធានាយើងទៅហើយគេធានាយើងទៅគេសួរទៅថាអ្នកឯងនៅស្រុកខ្មែរនឹងមានមុខរបរអីខ្លះបាទបានទូតគេឲ្យយើងទៅហើយឲ្យត្រឹមខ្ញុំនឹងទៅបែលហ្សិកនឹងទៅតាមប្រឡោះណាកូនហើយបើមានណាគេធានាគ្មានណាគេអីផងហើយមនុស្សកំសត់ទូរគតនឹងណាគេឲ្យយើងទៅតើតែមានប្លង់ដីតើមានលុយដាក់ក្នុងធានាគេតើតែមាន business ហើយខ្ញុំធ្វើគ្រូនឹងមាន business ណាខ្ញុំហើយខ្ញុំមានផ្ទះមកពីណាខ្ញុំមានប្លង់ដីមកពីណាខ្ញុំមានលុយដាក់ធានាគេណាលុយមានដែរដាក់ក្នុងធានាគេបុណ្យដាក់ក្នុងធានាគេបុណ្យ
ហើយដាក់ក្នុងធនាគារប៉ុននឹងមានណាលោកម្ដាយចេញអា bank guarantee អីផងហើយចឹងទៅគ្មានទេសូមអធិស្ឋានអត់មានទេបងអូនអើយចង់ទៅដែរណាក៏ចង់ទៅដែរកូនអើយទៅអាមេរិកក៏ចង់ទៅទៅ basic ក៏ចង់ទៅទៅ Canada ក៏ចង់ទៅទៅ Australia ក៏ចង់ទៅទៅប្រាំងក៏ចង់ទៅទៅណាក៏ទៅដែរប៉ុន្តែគ្មានណាធនាទៅគេអត់ធនាទៅទៅតាមណាកូនអើយកូនឲ្យទៅបានទៅស្រុកជីហៀងបឹងឈូកទៅបានទៅកំពង់ធំទៅសូអាមនច័ន្ទលីដាននៅស្វាយរៀងទៅបានណាបាទហើយបើទៅបែលជាងអត់ដឹងទៅថាម៉េចទេកូនហើយគ្មានជើងទៅទេបាទមានជើងទៅទេណាបាទអញ្ចឹងកូនចៅចង់ដឹងអីកូនចៅឆាតចូលភេកសួរទៅណាបាទកូនននច័ន្ទសុភ័ក្ត្រាគាត់សួរខ្ញុំថាកន្ទុនលៀបនឹងយកអ្វីមកគោះលោកឪមុននឹងកូនស្ដាប់អត់តាន់យកឈើមកគោះកូនឈើមួយកូនដាក់ជាប់នឹងឥដ្ឋឈើមួយទៀតកូនយកមកគោះអានេះឈើមួយណាយកដាក់ជាប់នឹងឥដ្ឋមកយកដាក់មកជាប់នឹងឥដ្ឋជាប់នឹងដីឬមួយជាប់នឹងអានៀបហើយឈើមួយទៀតយកមកគោះអញ្ចឹងហ្នឹងប៉ាក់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 45នាទីកូនស្រួលឡាកូនត្បាល់ឡាត្បាល់យើងមិនឈើត្បាល់ឈើយកមកដាក់ជាប់នឹងឥដ្ឋមកហើយងែឈើហ្នឹងយកមកអុកអញ្ចឹងមកពឹបពឹបបុកមកបុកគ្រឿងមកគោះឲ្យលឺមកមានលៀបមានជ័យឲ្យគោះម៉ោងប៉ុន្មានគោះម៉ោង10 50នាទីបញ្ចប់ម៉ោង 11:35 យើងគោះអង្គុយទល់មុខជំនាងផ្ទះគោះដាក់ខាងមុខជំនាងផ្ទះជំនាងផ្ទះអញ្ចឹងយើងអង្គុយទល់មុខជំនាងផ្ទះកដាល់ដាក់ត្បាល់ដាក់ងែបុកប៉ុន្តែត្បាល់ងែឈើណាកូនណាបាទចាំកូនគោះទៅណាកូនណាអត់មានអីទេគឺគោះឲ្យនោមលៀបគោះឲ្យនោមសំណាងណាសុំបំណងប្រាថ្នាទៅសុំអីសុំទៅសុំឲ្យបានប្តីសុំឲ្យបានប្រពន្ធសុំឲ្យបានកូនសុំឲ្យបានចៃសុំឲ្យបានលុយសុំឲ្យបានលៀបសុំឲ្យបានសំណាងហើយខ្ញុំក៏គោះដែរណាមិនមែនខ្ញុំមកប្រាប់បងប្អូនខ្ញុំអត់គោះខ្ញុំគោះដៀខ្នូចដូចគ្នាអញ្ចឹងបានខ្ញុំថ្ងៃនេះខ្ញុំថាបើខ្ញុំឡាយចប់ក៏ខ្ញុំអត់អាចធ្វើអីបានដែរអញ្ចឹងបានខ្ញុំចេះតែពយាពេលឡាយទៅឲ្យគ្រាន់ចប់ដើម្បីខ្ញុំបានមកគោះកន្ទុនលៀបជាមួយបងប្អូនកូនក្មួយអញ្ចឹងណាបងប្អូនណាបាទអញ្ចឹងខ្ញុំឡាយចប់ខ្ញុំមិនដឹងធ្វើអីខាច់ដាក់ខ្នងដេកទៅឯងអស់កម្លាំងផងលក់បាត់អត់បានគូកន្ទុនលៀបខាតហើយអញ្ចឹងមានតែមកអង្គុយឡាយអញ្ចឹងទៅកាយឡាយឲ្យយូរទៅឲ្យយូរទៅដល់ពេលឡាយយូរទៅវាគ្រាន់ចប់ដល់ចប់យើងដូចថាម៉ោង 10:50 ត្រូវគូកន្ទុនលៀបម៉ោង 10:30 អីខ្ញុំចាប់ផ្ដើមឈប់ឡាយហើយខ្ញុំរៀបចំអីទៅ20មិនុតខ្ញុំអាចឡាយបានខ្ញុំអាចគូកន្ទុនលៀបបានហើយអញ្ចឹងបងប្អូនកុំឆ្ងល់ថាអីហេតុអីគ្រូមហាជុំយប់នេះឡាយឡាយយូរម៉េចឡាយយូរវាមានហេតុផលវាមិនចេះតែឡាយទេហេតុផលដោយសារអីហេតុផលនឹងដោយសារឡាយហ្នឹងគឺឡាយថាឡាយឲ្យឆាប់ឲ្យដល់ម៉ោងដល់ម៉ោងគោះក្រតុនលៀបបាទគោះក្រតុនលៀបណាហើយចឹងគោះក្រតុនលៀបនឹងគោះគ្រប់គ្នាណាបងប្អូនកូនក្មួយណាហើយមិញអរគុណណាកូនប្រុសមិញគាត់អញ្ជើញខ្ញុំទៅប្រទេសបែលហ្សិកគាត់ថាគាត់ពិបាកមកស្រុកខ្មែរណាបាទចឹងគាត់ឲ្យខ្ញុំទៅបែលហ្សិកទៅគាត់នឹងមកជួបខ្ញុំទូទាយខ្ញុំថាកូនហើយកូនសំឡាញ់កូនឯងនៅបែលហ្សិកពិបាកមកស្រុកខ្មែរអាម៉ោងថ្ងៃណាក៏បានណាទិញសំបុត្រយន្តហោះមកភ្លៀនអត់មានពិបាកអីទេប៉ុន្តែខ្ញុំណែដែលខ្មែរហ្នឹងឯងមុនទៅជន់ស្រុកនេះឯងបែលហ្សិកនឹងដឹងគេសម្ភាសប្រមាណតង់ណាបងប្អូនណាបាទហើយលោកគ្រូគោះកន្ទុនលៀបនឹងគោះឈប់យ៉ាងម៉េចអត់ទេនាងសម្លាញ់ជួសគោះជាប់ណានាងណាហើយបើមានបងប្អូនមានប្តីចែកវេនគ្នាគោះទៅគោះម្នាក់ប្រមាណនាទីតាមនឹងទៅណាកូនបាទអញ្ចឹងអរគុណដល់កូនចៅទាំងអស់គ្នាជាទីគោរពអរគុណដល់កូនចៅទាំងអស់គ្នាជាទីស្រឡាញ់ណាខ្ញុំមកនេះគឺខ្ញុំមកនិយាយរឿងកន្ទុនលៀបឥឡូវរឿងកន្ទុនលៀបបានរសាត់បាត់ទៅហើយនៅឡើយរឿងត្បូងចក្រវាលស្រូបលៀបត្បូងចក្រវាលស្រូបលៀបមិនបាច់និយាយក៏បងប្អូនដឹងដែរអត្ថប្រយោជន៍បងប្អូនចង់បានចង់ឲ្យមានចង់ឲ្យជោគជ័យចង់ឲ្យរីកចម្រើននៅក្នុងយុគ9បងប្អូនជឿទៅមាន20ឆ្នាំឆាតចូលក្នុងភេកហើយនិយាយពីខ្សែដៃកាត់ឆុងនេះគឺសម្រាប់បរោះប្រពោយកទៅពាក់នាំលៀបនាំសំណាងឡើងរាសីឆាតចូលភេកបាទហើយឥឡូវនឹងឆាតចូលភេកក៏ឆាតទៅមិនឆាតទេក៏ហីទៅវាជាសិទ្ធិរបស់បងប្អូនយើងមកនិយាយរឿងរាសីនៅក្នុងចុងខែឧសភានៅចុងខែឧសភាឆ្នាំ2025-24នេះមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងមានឆ្នាំចំនួន6រាសីឡើងខ្លាំងហើយឡើងនឹងឡើងរយៈពេល10ថ្ងៃពីថ្ងៃទី20ដល់ថ្ងៃទី
ពីថ្ងៃទី20ដល់ថ្ងៃទី31ខែ5ឆ្នាំ2024អញ្ចឹងលោកអ្នកទាំងអស់គ្នាដែលកំពុងតាមដានទស្សនាហ្នឹងគឺសូមបងប្អូនកូនក្មួយត្រៀមថាតើឆ្នាំទាំង6ហ្នឹងមានឆ្នាំយើងដែរឬអត់ណាបាទត្បូងចក្រវាលដាក់ច្រៀងផ្ទះក៏បានដែរកូនមិនអីទេណាបាទហើយស្អីគេនាងអ៊ីឡាគាត់សួរខ្ញុំថាលោកគ្រូឆ្នាំឆ្លើយពោះទឹះណាអេខ្ញុំប្រាប់ហើយថាអត់មានទឹះមានតោញអីទេខ្ញុំឲ្យគោះទល់មុខច្រៀងផ្ទះហើយបងកូនឯងចេះទៅទឹះទៅខ្លួនឯងទៅកុំមកសួរខ្ញុំណាខ្ញុំឲ្យប្រាប់ថាឲ្យគោះគោះនៅទឹះនៅទល់មុខច្រៀងផ្ទះបាទឲ្យគោះនៅទល់មុខច្រៀងផ្ទះណាមិនឲ្យគោះនៅនៅកន្លែងណាផ្សេងទេព្រោះប្រាប់ឲ្យគោះហើយបាទប្រាប់ឲ្យគោះហើយអញ្ចឹងបងប្អូនកូនក្មួយអាចគោះទៅបាទហើយខ្ញុំក៏តាមនឹងទៅអញ្ចឹងណាបងប្អូនណាបាទចឹងបងប្អូនកូនក្មួយលោកអ្នកដែលចង់គោះកតុនលៀបលោកអ្នកអាចមកគោះបានបាទគោះទៅគួរផ្ទះបងប្អូនគ្រប់គ្រប់គ្នាទៅមិនមែនមកគោះជាមួយខ្ញុំទេខ្ញុំមិនបានគោះទេអញ្ចឹងបងប្អូនណាបាទអញ្ចឹងឥឡូវនេះខ្ញុំសូមអរគុណដល់បងប្អូនជាអណៃបាទអញ្ចឹងសូមឲ្យបងប្អូនចម្រើនជោគជ័យបងប្អូនរុងរឿងបងប្អូនធ្វើអ្វីក៏បានកាក់កបដែរណាបាទឥឡូវនេះសូមបញ្ចប់រឿងគោះកតុនលៀបរឿងអីទាំងអស់ត្រឹមប៉ុណ្្នឹងចុះបងប្អូនចង់បានអីលោកអ្នកឆាតចូលពេកទៅខ្ញុំមកបន្តទូទាយនៅរាសីឆ្នាំទាំង6ដែលឆ្នាំទាំង6ដែលរាសីឡើងខ្លាំងនៅចុងខែ5ចុងខែ5ខែប្រហែលដល់ខែឧសភាហើយដល់ពេលឡាយយូរទៅគ្រូមហាជុំចង់វិញរន់ណាបាទចង់វិញរន់ហើយអញ្ចឹងបងប្អូនកុំអាលវិញចាំស្ដាប់ទាំងអស់គ្នាថាតើរាសីនៅក្នុងខែឧសភាចុងខែហ្នឹងអ្នកណាខ្លះរាសីឡើងបាទខ្ញុំនឹងចាប់ផ្ដើមទស្សន៍ទាយជូនលោកអ្នកទាំងអស់គ្នានៅពេលឥឡូវហ្នឹងអញ្ចឹងសូមបងប្អូនទាំងអស់រង់ចាំស្ដាប់ទៅបាទចឹងតាបងប្អូននៅក្នុងចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាចុងខែ5ហ្នឹងគឺមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងហើយឡើងរយៈពេលបាទឡើងរយៈពេល11ថ្ងៃពីថ្ងៃ20ដល់ថ្ងៃទី31ខែ5មានឆ្នាំចំនួន6រាសីឡើងអញ្ចឹងឆ្នាំទី1គឺបងប្អូនកូនក្មួយដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវគឺជាកំពូលឆ្នាំដែលរាសីឡើងរយៈពេល10ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2024រាសីលោកអ្នកឡើងដោយព្យុះឆ្នាំឆ្លូវតម្រូវលើសត្វគោឧសភរាជសត្វគោឧសភរាជគឺជាសត្វគោដែលមានឫទ្ធិមានអំណាចមានដេជះខ្លាំងពូកែជាសត្វគោដែលជួយចម្រើនរុងរឿងអញ្ចឹងបងប្អូនកូនក្មួយណាដែលកើតឆ្នាំឆ្លូវពងសត្វគោគឺនឹងទទួលបានលាភបានសំណាងរយៈពេលរហូតដល់ទៅ11ថ្ងៃពីថ្ងៃទីពីថ្ងៃទីប្រហែលទៅពីថ្ងៃទី20ដល់ថ្ងៃទី31ខែឧសភាអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសត្វគោឧសភរាជនឹងហោះត្រង់សម្ដៅទៅលើភ្នំមាសភ្នំពេជ្រដដើមមាសដដើមពេជ្រយកមកឲ្យយើងអ្នកដែលកើតឆ្នាំឆ្លូវអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវទាំងអស់មានលេខសំណាង946ពណ៌សំណាងគឺពណ៌ផ្កាឈូកពណ៌ភីងអញ្ចឹងអ្នកណាកើតឆ្នាំឆ្លូវខ្លះខមមិនលេខ946ស្ែវីដេអូ3ដងដាក់លេខ946គឺជាលេខនាំលៀបនាំសំណាងឲ្យបងប្អូនពាក់អាវពណ៌ផ្កាឈូកគឺជាពណ៌នាំលៀបគឺជាពណ៌នាំសំណាងគឺជាពណ៌នាំជោគនាំជ័យនាំសេរីសួស្តីនាំសុខសុភមង្គលជូនលោកអ្នកចាប់ពីថ្ងៃនេះរហូតដល់ចុងខែឧសភាលោកអ្នកកើតឆ្នាំឆ្លូវនឹងរកស៊ីមានបានកាក់កបលុយហូរចូលផ្ទួនធ្វើអ្វីបានកាក់កបធ្វើអ្វីក៏បានជោគជ័យធ្វើអ្វីក៏ហេងធ្វើអ្វីក៏ចម្រើនរុងរឿងដែរអញ្ចឹងអ្នកកើតឆ្នាំឆ្លូវទាំងបរិសុទ្ធទាំងស្ត្រីសូមលោកអ្នកកុំភ្លេច comment លេខ946ពណ៌សំណាងពណ៌ផ្កាឈូកដើម្បីទទួលលាភទទួលជ័យដើម្បីទទួលនៅសេចក្តីសុខសេចក្តីចម្រើនរយៈពេល11ថ្ងៃចុងខែឧសភានេះនាំលាភនាំសំណាងនាំកាក់កបនាំហេងនាំលុយនាំមាសនាំប្រាក់ហូរចូលទាំងអស់គ្នាណាអញ្ចឹងអ្នកណាក៏ដោយដែលលក់ដូរមិនដាច់ប្រែមកលក់ដាច់អ្នកណាក៏ដោយដែល
មិនហេងប្រែមកហេងអ្នកណាក៏ដោយដែលពិបាកកើតទុកអីគឺយើងចាំអត់មើលនៅចុងខែនេះគឺយើងនឹងរៀបសីឡើងហើយធ្វើអ្វីបានកាក់កូបលឺដំណឹងល្អធ្វើអ្វីរីចម្រើនអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវខមមិនលេខ946ស្អែករអៅពណ៌ផ្កាឈូកពាក់នេះពណ៌ផ្កាឈូកខ្ញុំពាក់អៅហ្នឹងគឺអៅភីងហ្មងថ្ងៃហ្នឹងបាទខ្ញុំពាក់អៅពណ៌ភីងហ្មងព្រោះរៀបសីខ្ញុំថ្ងៃច័ន្ទហ្នឹងគឺគេឲ្យពាក់ពណ៌ផ្កាឈូកប៉ុន្តែបងប្អូនដែលឆ្នាំឆ្លូវថ្ងៃស្អែកត្រូវពាក់ពណ៌ផ្កាឈូកដើម្បីនាំលៀបដើម្បីនាំសំណាងដើម្បីនាំជោគជ័យដើម្បីនាំមកនៃសុភមង្គលជូនដល់លោកអ្នកអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវខមមិនលេខ946ពាក់អាវពណ៌ផ្កាឈូកនាំលៀបនាំសំណាងរយៈពេល11ថ្ងៃពីថ្ងៃទី20ដល់ថ្ងៃ31នាំលៀបនាំសំណាងអញ្ចឹងអរគុណណាស់លោកអ្នកជាបន្តគឺលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង764ពណ៌សំណាងពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំថោះសត្វទុំសាយសសត្វទន្សាយសដែលជាតំណាងឲ្យឆ្នាំរបស់បងប្អូនមិនមែនជាទន្សាយស្រែមិនមែនជាទន្សាយកសិដ្ឋានទៀតទេពេលនេះគឺជាទន្សាយទេពទន្សាយទេវតាដែលទន្សាយនេះបានរត់យ៉ាងលឿនសំដៅទៅលើភ្នំមាសភ្នំទឹកហើយបាននាំយកនៅមាសនៅប្រាក់នៅពេជ្រនៅកែវនៅកងនៅពុយទូសូរិកាលុយឡានដុល្លារយកមកចែករំលែកឲ្យអ្នកទាំងឡាយណាដែលកើតនៅឆ្នាំថោះនៅទូទាំងពិភពលោកអញ្ចឹងអ្នកដែលកើតនៅឆ្នាំថោះទាំងឡាយទាំងពួងសូមលោកអ្នកចាប់ដើមខមមិនលេខ764ហើយ share វីដេអូនេះចេញ3ដងដាក់លេខ764ដែលជាលេខនាំលៀបដែលជាលេខនាំសំណាងសម្រាប់លោកអ្នកអញ្ចឹងលេខ764គឺជាលេខនាំលៀបគឺជាលេខនាំសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំថោះហើយលោកអ្នកស្អែកពាក់អាវពណ៌ប្រផេះគឺជាពណ៌ហុងស៊ុយពណ៌លៀបសំណាងជូនលោកអ្នកអញ្ចឹងចាប់ពីថ្ងៃនេះរហូតដល់ដាច់ខែ5លោកអ្នកនឹងបានជោគជ័យលោកអ្នកនឹងបានរីកចម្រើនស្នេហាលោកអ្នកជួបនឹងភាពល្អប្រសើរសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានអ្នកឈឺប្រែជាជាអ្នកក្រប្រែជាមានអ្នកអត់ប្រែជាបានអ្នកខ្មៅប្រែទៅជាសរាសីដាក់រាសីចុះប្រែជាជារាសីឡើងចឹងយើងចាំមានលៀបយើងចាំមានជ័យយើងចាំបាននៅសេចក្តីសុខសេចក្តីចម្រើនយើងហេងយើងបានកាក់ភពដោយបំងផងប្រាថ្នាចាប់តាំងពីថ្ងៃនេះម៉ោងនេះរាត្រីនេះតទៅសូមឲ្យយើងជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនកាក់កបរស់ស៊ីមានបានហេងហេងកាក់កបរីកចម្រើនចាប់ពីពេលនេះតរៀងទៅឆ្នាំថោះចប់ពីឆ្នាំថោះចូលដល់ឆ្នាំវើកឆ្នាំវើកលោកអ្នកដែលកើតឆ្នាំវើកយើងមានលេខសំណាងគឺលេខ112ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកណាដែលកើតនៅឆ្នាំវើកសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ112ហើយពណ៌សំណាងគឺពណ៌ក្រហមណាបាទលោកអ្នកដែលកើតឆ្នាំវើកសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ112ហើយពណ៌សំណាងគឺពណ៌ក្រហមបាទលោកអ្នកដែលកើតឆ្នាំវើកទាំងអស់សត្វស្វាសស្ដេចស្វាសដែលជាពៀនណោហនុមានប្រកបដោយរិទ្ធអំណាចដេជះឈ្នះអមារសត្រូវជួយព្រះរាមច្បាំងឈ្នះក្រុងរាពណ៍យកនាងសីតាមកថ្វាយព្រះរាមវិញចឹងអ្នកដែលកើតឆ្នាំស្វាទាំងអស់ឆ្នាំវោកទាំងបរោះទាំងស្ត្រីទាំងភេទទី3ស្វាសពេលនេះបានធ្វើដំណើរយ៉ាងលឿនហក់លោតផ្លោះជ្រែកចក្រវាលទៅកើបយកអសុទ្ធទិព្វដែលជាលៀបដែលជាសំណាងយកមកអញ្ចឹងតាមក្បួនជើងលេខគេថាអ្នកណាក៏ដោយឲ្យតែកើតឆ្នាំវោកចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31លោកអ្នកនឹងមានលៀបនឹងមានសំណាងលោកអ្នកនឹងហេងលោកអ្នកនឹងកាក់កបលោកអ្នកនឹងរីកចម្រើនលោកអ្នកនឹងធ្វើអ្វីបានរីកចម្រើនកាក់កបតាំងពីពេលនេះរហូតរៀងទៅអញ្ចឹងអ្នកដែលកើតឆ្នាំវើកសូមលោកអ្នកខមមិនលេខ112ហើយលោកអ្នកពាក់អាវពណ៌ក្រហមដែលជាពណ៌នាំលៀបនាំសំណាងនៅថ្ងៃស្អែកបាទហើយពណ៌សំណាងនេះមិនមែនពាក់តែមួយថ្ងៃទេណាបងប្អូនអាចពាក់មួយថ្ងៃហើយឈប់ពីរថ្ងៃពាក់ទៀតទៅរយៈពេលមួយសំដប់ថ្ងៃនឹងពាក់អាវពណ៌ក្រហមឲ្យល្អបន្តិចទៅអ្នកកើតឆ្នាំវើករាសីឡើងខ្លាំងជោគជ័យរីកចម្រើនអញ្ចឹងអ្នកណាកើតឆ្នាំវើកកុំភ្លេចខមមិនលេខសំណាងគឺលេខ112ស្អាវីដេអូចេញដាក់លេខ112នាំលៀបនាំសំណាងណាជូនពរឲ្យបានស្កាក់កបរីកចម្រើនសូមបន្តទៀតដល់អ្នកដែលកើតឆ្នាំខាលអ្នកដែលកើតឆ្នាំខាលលោកអ្នកដែលកើតឆ្នាំខាលសូមលោកអ្នកខមមិននៅលេខសំណាង436ពណ៌សំណាងពណ៌ខៀវខ្លាសខ្លាសគឺជាខ្លាដែលមានឫទ្ធិអំណាចឈ្នះអពពួកថនិកសត្វដតីខ្លាពេលនេះគឺជាខ្លាទេពដែលជាយានជំនិះរបស់ព្រះខ្លាដែលជាយានជំនិះរបស់ព្រះនេះបានចម្លងព្រះទៅចម្លងធម៌នាំបុណ្យនាំកុសលនាំសេចក្តីសុខនាំសេចក្តីចម្រើន
ព្រះអង្គព្រះបានប្រទានមាសប្រទានពេជ្រប្រទានទ្រព្យដល់សត្វខ្លាសខ្លាសបានយកទ្រព្យសម្បត្តិនេះយកមកទុកយ៉ាងមហិមាទំនាយទីឋានអ្នកដែលកើតឆ្នាំខាលទាំងអស់ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី31ខែ5រាសីលោកអ្នកឡើងខ្លាំងឡើងកប់ពពករីកចម្រើនរស់ស៊ីមានបានត្រជាក់ត្រជុំសុខដុមរមនាធ្វើអ្វីបានកាក់កោតធ្វើអ្វីបានរីកចម្រើនហើយទទួលបាននៅជោគជ័យសេរីសួស្តីសុភមង្គលអញ្ចឹងអ្នកកើតឆ្នាំវកទាំងបរោះទាំងស្ត្រីសូមលោកអ្នកកុំភ្លេចខមមិនលេខ436ហើយលោកអ្នកពាក់អាវពណ៌ខៀវនៅថ្ងៃស្អែកនាំលៀបនាំសម្ដាងណាលោកអ្នកកើតឆ្នាំវកទាំងអស់បាទហើយលោកអ្នកទាំងអស់គ្នាខ្ញុំសូមបើកអង្គកញ្ចក់បន្តិចមិញនេះលោកអ្នកសួរខ្ញុំថាលោកគ្រូទីតាំងនៅណាហើយធ្វើម៉េចបានជួបតាងាប់បីកូនហើយដំណាក់កាលនេះហើយនៅសួរទីតាំងនៅណាទៀតទីតាំងខ្ញុំនៅផ្សារចម្ពូវ័ននៅមិនមែននៅក្នុងផ្សារណានៅម្ដុំផ្សារចម្ពូវ័នផ្លូវជាតិលេខ4នៅម្ដុំផ្សារចម្ពូវ័នផ្លូវជាតិលេខ4បាទម្ដុំផ្សារចម្ពូវ័នផ្លូវជាតិលេខ4បងប្អូនមិនបាច់ទេមកដល់ផ្សារចម្ពូវ័នមកដល់វត្តចម្ពូវ័នមកដល់សាលាបឋមសិក្សាចម្ពូវ័នបងប្អូនខលមកលេខ0994068637ខលមកលេខ07-29-29-38លេខ2ខ្សែនឹងសិតតលេខដែលលោកអ្នកអាចទេសួរផ្លូវសួរនាំបានទីតាំងនៅណាផ្លូវនៅណាអីនៅណាណាបងប្អូនណាមកដល់ជួបខ្ញុំមកភាកច្រើនបងប្អូនមកជួបខ្ញុំពីម៉ោង8ជាងព្រឹកទៅដល់ម៉ោង5ល្ងាចហើយសួរខ្ញុំថាគ្រូមហាជុំថ្ងៃអាទិត្យមើលអត់ថ្ងៃណាខ្លះមើលថ្ងៃណាខ្លះអត់តែបើចង់មកថ្ងៃអាទិត្យកុំសួរមុនកុំសួរថ្ងៃអាទិត្យហ្មងអាចសួរមុនថ្ងៃសៅរ៍កូនណាថ្ងៃសៅរ៍គ្រូមហាថ្ងៃអាទិត្យគ្រូមហាជុំមើលអត់បើគាត់មើលគាត់នឹងឆ្លើយប្រាប់បើអត់មើលគាត់នឹងឆ្លើយទេហើយលោកអ្នកអាចតាមដានតាមเพจថ្ងៃអាទិត្យខ្លះខ្ញុំបានសរសេរថាថ្ងៃអាទិត្យខ្ញុំមើលអញ្ចឹងណាបាទអញ្ចឹងទីតាំងស្រួលរោទេមកដល់សាចម្ពោះវ័នមកលោកអ្នកឃើញហើយហើយចម្ពោះលេខទូរស័ព្ទគឺលេខ0994068637-29-29-38បាទសុកបណ្ឌិតគាត់សុខគាត់ថាទូមានលោកគ្រូល្អល្អណាស់ច្បាស់ក្បោះក្បាយទៀតអរគុណកូនអរគុណច្រើនអញ្ចឹងអ្នកណាចង់មកជួបលោកគ្រូមហាជុំមកដល់ចម្ពូវ័នផ្សារចម្ពូវ័នផ្លូវជាតិលេខ4ថ្ងៃមុនអ៊ំស្រីមួយនៅតាកែវគាត់លើថាវ័នគាត់មិនមែនមកផ្សារចម្ពូវ័នណាគាត់ទៅវត្តនាគវ័នទៅវត្តនាគវ័នសួរអូខេគេអត់ស្គាល់សោះគ្រូមហាជុំតបមកគេឲ្យទេទូរស័ព្ទមកសួរគេថាមែននាគវ័នទេចម្ពូវ័នអញ្ចឹងណាហើយសួរផ្ទះអ៊ំឯងនៅណាផ្ទះខ្ញុំនៅថ្មកូននៅចោមចៅងាប់អាចោមចៅមកចម្ពូវ័នជីកដី500ម៉ាត់នឹងអត់មកទៅជីកដល់វត្តនាគវ័នចូលដល់ភ្នំពេញជំរំស្នែបាត់អញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមបងប្អូនកូនក្មួយទាំងអស់បាទទទួលនៅលៀបទទួលនៅសំណាងណាហើយបើចង់ជួបតាក់តងតាមលេខ0994068637-29-29-38ឥឡូវយើងបន្តមកចូលដល់លោកអ្នកដែលកើតនៅឆ្នាំម៉ែបាទឆ្នាំម៉ែឆ្នាំមមែលេខសំណាង479ពណ៌សំណាងពណ៌ស្វាយអ្នកកើតឆ្នាំមមែស្អែកពាក់អាវពណ៌ស្វាយទាំងអស់គ្នាលោកអ្នកទាំងឡាយលោកអ្នកទាំងពួងជាទីគោរពនិងជាទីស្រឡាញ់រយៈពេល10ថ្ងៃពីថ្ងៃនេះដល់ថ្ងៃទី31ខែឧសភាឆ្នាំ2024គឺជាថ្ងៃពេលវេលាដែលល្អប្រពៃថ្លៃថ្លោឧត្តមឧត្តមពុនពេកប្រមាណណាស់អញ្ចឹងសត្វពពែដែលជាសត្វទេពរបស់លោកមេតបទេវតាពពែគឺជាសត្វទេពរបស់មេតបទេវតាជាយានជំនិះរបស់ព្រះពពែបានបោលហើយស្រែកនៅសំលេងជ័យជខុសយ៉ាងមានអត្តន័យខ្លឹមសារបានហោះហើរលើអាកាសវេហាទៅកាន់ភ្នំមាសនិងភ្នំពេជ្រទំនាយទាយថាអ្នកដែលកើតឆ្នាំមមែទាំងឡាយទាំងពួងទាំងបរោះទាំងស្ត្រីទាំងភេទទី3ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ20ដល់ថ្ងៃ31ខែឧសភាអ្នកកើតឆ្នាំមមែនឹងចម្រើនជោគជ័យមានលាភមានជ័យហូរចូលធ្វើអ្វីបានកាក់កបធ្វើអ្វីបានល្អធ្វើអ្វីបានរុងរឿងធ្វើអ្វីក៏ល្អដែរចឹងអ្នកកើតឆ្នាំមមែទាំងអស់ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែណាទៅបាទចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃ31ខែ
ឧសភាទៅលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យហើយលោកអ្នកធ្វើនៅកិច្ចការអ្វីក៏បានសម្រេចដូចក្តីបំណងបងប្រាថ្នាដែលលោកអ្នកចង់បានលោកអ្នករកស៊ីមុខរបរអីក៏បានកាក់កបលោកអ្នករកស៊ីចំនួនជួញដូរអីក៏បានល្អអញ្ចឹងអ្នកដែលកោចឆ្នាំប្រមែទាំងអស់គុំបងអែបងអងយូនាំខាតពេលនាំខាតវេលាសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ479ហើយពណ៌សំណាងគឺពណ៌ស្វាយគឺជាពណ៌លៀបគឺជាពណ៌ជ័យគឺជាពណ៌ហុងស៊ុយគឺជាពណ៌ដ៏ល្អណាស់សម្រាប់លោកអ្នកអញ្ចឹងអ្នកណាខ្លះកោចឆ្នាំប្រមែសូមលោកអ្នកខមមិនបាទសូមលោកអ្នកខមមិនលេខសំណាងដែលលោកគ្រូមហាជុំបានដាក់ជូនអញ្ចឹងលោកអ្នកខមមិនលេខសំណាងមកគឺជាលេខនាំលៀបលេខនាំសំណាងហើយចាប់ពីថ្ងៃនេះដល់ថ្ងៃ21ខែឧសភាលោកអ្នកនឹងមានលៀបលោកអ្នកនឹងមានជ័យលោកអ្នកធ្វើអ្វីបានកាក់កបបានរីកចម្រើនហើយណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែទាំងអស់សូមលៀបសូមជ័យសូមសុខសូមចម្រើនអ្នកកើតឆ្នាំមួយម៉ែទាំងអស់បាទនឹងមានលៀបមានសំណាងហូរចូលហើយអញ្ចឹងកូនចៅដែលកើតឆ្នាំមួយម៉ែទាំងអស់ត្រៀមខ្លួនទទួលលៀបចាប់ពីថ្ងៃនេះថ្ងៃស្អែករហូតដល់ថ្ងៃទី31ខែឧសភានាំលៀបនាំសំណាងហើយបើចង់បានលៀបធ្វើម៉េចទៅខមមិនលេខសំណាងទៅលេខម៉ានទៅ479លេខ4លេខ7និងលេខ9ហើយបើចង់ហេងសែវីដេអូឡាយនឹង3ដងភ្លាមបាទដាក់លេខ479បន្លងលេខ1តើមានលេខប៉ុន្មានដែរចំនួនមុនណាប៉ុបាយ័នរត់យោបាយ័នហ្នឹងបាទគេនិយាយការចំនួនហ្នឹងខ្ញុំវាគ្មានទូរស័ព្ទគ្មានអីលេងគេហើយចឹងទៅការហ្នឹងគេមានអាឆ្នោតមហាសម្បត្តិមានឆ្នោតមហាសម្បត្តិហើយអ៊ំស្រីមួយហ្នឹងគាត់ដូចថាគាត់ស្រឡាញ់ខ្ញុំណាគាត់ដែលខ្ញុំទូទាយចឹងគាត់មកលេងខ្ញុំរហូតមកជួយជួយចាត់ចែងជួយអីអញ្ចឹងមើលថែមើលខ្ញុំអញ្ចឹងអីចឹងណាមកទាយខ្ញុំជួយបោសអាសនៈបោសអីអញ្ចឹងទៅអីអញ្ចឹងទៅអ៊ំស្រីហ្នឹងហើយបន្ទាប់មកគាត់អ្នកចាក់កតុយលេខជំនាន់ហ្នឹងគាត់ចាក់កតុយលេខចាក់ឆ្នោតមហាសម្បត្តិជំនាន់ហ្នឹងអាឆ្នាំ2000ស្ដើង2001 2002 2003 ហ្នឹងគាត់ចាក់ឆ្នោតមហាសម្បត្តិផ្ទះខ្ញុំនៅសាដេប៉ូហើយអញ្ចឹងឲ្យទៅដល់ម៉ោងប្រហែលជា 2:11 ហ្នឹងគាត់ចាប់បើកបោសបាយ័នបើកចាំបើចាំប៉ុស្តិ៍បាយ័នហ្នឹងហើយគាត់ក៏ចាំស្ដាប់ឆ្នោតមហាសម្បត្តិហើយមុននឹងអាចចេញឆ្នោតមហាសម្បត្តិគេហ្នឹងគេចេញអាចឆ្នោតស្អីគេនោះបងប្អូនដែរឃើញហ៎បាឡុងទី1គឺមានលេខ4បាឡុងលេខ4គឺមានលេខ2បាឡុងលេខ2គឺមានលេខ3សុំអញ្ជើញសាកសីតើបាឡុងលេខ1មានលេខប៉ុន្មានដែរអាហ្នឹងខ្ញុំទៅឃើញអាហ្នឹងខ្ញុំនិយាយលេងហ្នឹងបាទបាឡុងលេខ1គឺមានលេខ2បាឡុងលេខ2គឺមានលេខ3បាឡុងលេខ3គឺមានលេខ4នឹកឃើញអនុសាវរីយ៍ឥឡូវអ៊ំនឹងគាត់ស្លាប់បាត់ហើយបាទគាត់ទើបស្លាប់ជំងឺកូវីដហ្នឹងហើយកាលនោះគាត់អាយុប្រហែលជា6ជាងណាឥឡូវគាត់ស្លាប់ការគាត់ស្លាប់កូវីដហ្នឹងវា80គាត់80គាត់81ជំងឺហ្នឹងបាទអញ្ចឹងបងប្អូនឃើញហ៎នឹកឃើញអាហ្នឹងបងប្អូនតន់ហ៎មានអ្នកណាតន់ហ៎មានអ្នកណាតន់អាជំងឺបាឡុងលេខ1គឺមានលេខ2បាឡុងលេខ2គឺមានលេខ3បាឡុងលេខ3គឺមានលេខ4ជំងឺហ្នឹងប៉ុន្តែខ្ញុំមិនមែនអ្នកចាក់កតុយលេខទេខ្ញុំមិនចូលចិត្តចាយប៉ុន្តែអ៊ំស្រីហ្នឹងគាត់អ្នកចាក់ហើយគាត់បកកែចាក់គាត់ត្រូវឆ្នោតរហូតខ្ញុំមានព្រះអង្គស្ពាន់មួយធំណាស់ផ្នែក4តកលាស់នៅអាសនៈចាស់ខ្ញុំនៅសាដេប៉ូហ្នឹងខ្ញុំមានព្រះអង្គស្ពាន់មួយផ្នែក4តកលាស់ដល់ពេលអញ្ចឹងទៅខ្ញុំសូមជម្រាបជូនកូនកូនណាអ៊ំស្រីហ្នឹងគាត់មកផ្ទះខ្ញុំហ្នឹងគាត់មិនមែនមកបង្រើខ្ញុំទេគាត់មកបង្រើព្រះដោយសារព្រះអង្គដែលខ្ញុំយកមកហ្នឹងផ្នែក4តកលាស់ហ្នឹងកាលហ្នឹងខ្ញុំឲ្យតាស៊ូតាគេហៅតាមូដៃស្មិតតាមូដៃស្មិតនៅកំពង់លួងហ្នឹងកាលហ្នឹងឆ្លងស្ពានប្រៃក្តាមជំនាន់ហ្នឹងឆ្លងសាឡាងអត់ទាន់មានស្ពាននេះខ្ញុំទៅជាវព្រះអង្គនឹងមកដោយសារគេបញ្យល់សពប្រាប់ខ្ញុំថាឲ្យខ្ញុំនឹងទៅរកព្រះអង្គនៅខាងដប្រៃក្តាមអញ្ចឹងខ្ញុំត្រូវឆ្លងសាឡាងហ្នឹងទៅប្រៃក្តាមដើម្បីជាវព្រះអង្គនឹងពីកំពង់លួងកាលហ្នឹងកំពង់លួងត្រូវឆ្លងដហើយអញ្ចឹងទៅខ្ញុំត្រូវឆ្លងដហ្នឹងទៅទិញទៅជាវព្រះអង្គស្ពាន់នឹងយកមកហើយខ្ញុំនិមន្តលោក9អង្គកាលហ្នឹងសិតតែសម្បត្តិសង្ឃហើយសម្បត្តិសង្ឃជំនាន់ហ្នឹងអត់ទាន់មានច្រើនអង្គដែរឥឡូវឯងមុនមកបាន
សម្បាច់សងខ្លះគ្រូចៅអធិការខ្លះយកមកធ្វើកម្មវិធីពុទ្ធាពិស័យនៅលើអាសនៈខ្ញុំនឹងហើយថាព្រះអង្គនឹងលោកមានរិទ្ធបារមីខ្លាំងណាស់អ្នកណាបន់អីសុំអីក៏បានដែរជំនាន់ហ្នឹងហើយចឹងអ៊ំស្រីនឹងគាត់អត់លុយឯកាលនោះគាត់មកអុជធូបសុំព្រះអង្គដើម្បីសុំលេខឆ្នោតស្រាប់តែសុំទៅមិនដឹងយ៉ាងម៉េចគ្រាន់តែអុជធូបសុំព្រះអង្គអើយកូនចៅក្រណាស់គ្មានលុយទេសុំលេខឆ្នោតព្រះអង្គគ្រាន់តែសុំឲ្យយកធូបទៅអុជគាត់វាដៃមកជ្រូកផ្លែប៉ោមមកផ្លែជ្រូកផ្លែប៉ោមមកផ្លែគាត់កាត់ឆ្នោតចេញលេខ81ជំនាន់ហ្នឹងប៉ោមវា8ប៉ោម1ធ្លាក់81ហើយចឹងធ្លាក់ដល់ដីលេខ0ទៀតទេបច្ចានចឹងទេបាទកូនគាត់តែអុជធូបមកគេសែនផ្លែប៉ោមគាត់កវិះដៃមកវាធ្លាក់ផ្លែប៉ោមចុះមកចរន្តហ្នឹងកាលនោះគេបើកអីលេខចាឆ្លោតមហាសម្បត្តិហ្នឹងចឹងទៅគាត់កវិះដៃមកវាធ្លាក់ប៉ោមមកផ្លែទៅគាត់កាប់បានហ្មងគាត់ថាប៉ោម8ប៉ោម8ប៉ោម1 81ចឹងគាត់ចាក់81ហើយបន្តមកគាត់ថាប៉ោមធ្លាក់ដល់ដីអត់មានអីត្រូវលេខ0 0 81គាត់ចាក់0 81ត្រូវបាន2000លុយខ្មែរកាលនោះ100លុយខ្មែរគាត់ចាក់អា2លេខអា881ហ្នឹងគាត់ត្រូវបាន2000 2000មក1000ត្រូវបានដូចជា70000អញ្ចឹងគាត់បាន4 100000ជំនាន់ហ្នឹងហើយដល់ពេលគាត់ចាក់អា3លេខចាក់ត្រូវបានដូចជាប្រហែលនេះខ្ញុំភ្លេចដូចជាបានទិញមាសអត់ប្រហែលជាជំនាន់ហ្នឹងគាត់មកសុំព្រះអង្គហើយអញ្ចឹងគាត់គាត់សុំព្រះអង្គមានតន់ឲ្យស្អីគាត់គាត់អុជធូបទៅគាត់វាដៃទៅជ្រូកផ្លែប៉ោមគាត់ចាក់ឆ្នោតត្រូវហើយតាំងពីថ្ងៃហ្នឹងមកយាយហ្នឹងមកផ្ទះខ្ញុំរាល់ថ្ងៃហើយមកហ្នឹងមិនមែនមកធ្វើអីមិនមែនមកបង្ហើខ្ញុំមិនមែនមកធេខែខ្ញុំទេគាត់មកដើម្បីបង្ហើព្រះអង្គដល់បីសុំកតុយលេខពីព្រះអង្គហើយព្រះអង្គខ្ញុំនិយាយនឹងជូតឡើងសឹកខ្ញុំថាតែឈប់ជូតដល់យាយហើយយាយឯងជូតព្រះអង្គខ្ញុំព្រះអង្គស្ពន់ណាជូតសឹកអស់ហើយខ្ញុំទិញថ្លៃផងចំណងខ្ញុំជាវខ្ញុំជាវថ្លៃផងមិនថោកទេព្រះអង្គស្ពន់ហ្នឹងណាមួយអង្គឡើងជិត1000ដុល្លារច្រើនណាមាស3តឡឹងបាទកុំមកជូតព្រះអង្គខ្ញុំពេកកសែងមួយកូនអើយឲ្យទៅថាពលឹមឡើងម៉ោង10ឡើងមកថ្វាយអង្គមកព្រះអង្គអើយព្រះអង្គជួយឲ្យបានសេចក្តីសុខសេចក្តីសប្បាយព្រះអង្គអើយកសែងមួយជូតជូតព្រះអង្គជូតឯងជូតទាំងអស់ជូតហ្នឹងមិនមែនជូតស្រឡាញ់ព្រះអង្គទេណាខ្ញុំជំរាបឲ្យជូតសុំលេខឆ្នោតជូតទៅគាត់មើលឃើញអូ82អូ76អូ65ទៅចាក់ត្រូវលោតឲ្យតែត្រូវមកអួតប្រាប់ខ្ញុំហ្នឹងបាទឲ្យតែត្រូវអួតប្រាប់ខ្ញុំឲ្យត្រូវអួតប្រាប់ខ្ញុំហ្នឹងអញ្ចឹងឯងជំរាបខ្ញុំអង្គុយទៅសោកយាយហ្នឹងបាទកែចាក់ឆ្នោតហើយអាឆ្ងាញ់តែគាត់ចាក់ឆ្នោតហើយគាត់យករ៉ាឌីយ៉ូមកស្ដាប់ឆ្នោតនៅចិត្តខ្ញុំទៀតហើយបងប្អូនកូនក្មួយអ្នកដែលតន់ណាអ្នកដែលទៅទាយខ្ញុំកាលជំនាន់ខ្ញុំនៅសាដេប៉ូឆ្នាំ2002 2003ហ្នឹងគឺបងប្អូនកូនក្មួយប្រហែលជាទៅឃើញលោកយាយហ្នឹងឯងឃើញយាយហ្នឹងហើយគាត់ទឹមខូចណាកូនគាត់ទឹមខូចជំនាន់ COVID ដែរឆ្នាំ2020គាត់ខូចនៅ COVID ហ្នឹងទេខ្ញុំស្ដាយដែរគាត់ដល់ពេលគាត់ឈឺខ្លាំងទៅគេយកទៅដាក់ Start Olympic ចំនួនហ្នឹងគេដាក់ Start Olympic ក៏ខូចនៅ Start Olympic ទៅបាទគាត់ខូចនៅ Start Olympic ទៅអញ្ចឹងអ្នកដែលទៅទាយការជំនាន់ខ្ញុំនៅសាដេប៉ូឃើញឲ្យយាយម្នាក់ដែលសក់សហើយលាកខោខ្មៅលាកខោខ្មៅចំណាំតែពាក់អាវវាលក្លៀកហ្នឹងដែរមកអង្គុយជូតប្រះរងថ្ងៃហ្នឹងគឺយាយហ្នឹងឯងខូចបាត់ហើយឥឡូវខូចពីដូចជា2020បាទគាត់ខូចអាយុ8ជាងហើយបាទខូច8ជាងហើយខ្ញុំណាត់នឹកឃើញអនុសាវរីយ៍ដល់គាត់ណាបាទឥឡូវមកឈប់និយាយណាកូនណាបាទកុំឲ្យគេសើចគេយំគេថាឯងគ្រូមហាជុំណាមកនិយាយរឿងកតុយលេខកតុយអីណាឆ្នោតអីទៀតម៉ោងគូកតុនលៀបម៉ោង 10:50 ឥឡូវម៉ោង 10:31 សល់ 20 នាទីទៀតតើឥឡូវចិត្តចប់ហើយតើឥឡូវនេះយើងចូលដល់ឆ្នាំជាបន្តគឺឆ្នាំរកាបងប្អូនឆ្នាំលកាណាឆ្នាំលកាគឺជាកំពូលឆ្នាំទាំង6ចុងក្រោយគេដែលរៀបសីឡើងរយៈពេល11ថ្ងៃពីថ្ងៃទី20ដល់ថ្ងៃទី31បាទថ្ងៃទី31ខែឧសភាឆ្នាំ2024អញ្ចឹងលោកអ្នកដែលកើតឆ្នាំលកាសត្វមន់នេះមិនមែនមន់ល្អមិនមែនមន់អាក្រក់ទេគឺមន់មាសមន់មាសហ្នឹងគឺតំណាងឲ្យសត្វមយូរាសត្វមយូរាហ្នឹងគឺជាសត្វហង្សទេពបានហើយយ៉ាងលឿនទៅឋានសួគ៌ហើយទទួលបញ្ជាពីទេវតាឲ្យចុះមកវិញដើម្បីប្រទានលាភប្រទានជ័យឲ្យអ្នកសាងនៅអំពើល្អអញ្ចឹងអ្នកដែលកើតឆ្នាំលកាតំណាងឲ្យមយូរានាគភ្លើងមយូរាបានហោះឡើងឋានសួគ៌កាលណាតែបានហោះហើយបានហៃថាអ្នកកើតឆ្នាំមន់ឆ្នាំលកាទាំងអស់រាសីឡើងហើយសាងនៅអំពើល្អទទួលបានលាភបានជ័យអញ្ចឹងអ្នកកើតឆ្នាំមន់ទាំងអស់លេខសំណាងលេខ215ពណ៌សំណាងពណ៌លឿង
អញ្ចឹងអ្នកកើតឆ្នាំមន់លេខសំណាងលេខ215ពណ៌សំណាងពណ៌លឿងអញ្ចឹងកូនចៅទាំងឡាយណាដែលកើតឆ្នាំមន់សូមលោកអ្នកខមមិនលេខ215ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ215លេខ215គឺជាលេខនាំលៀបនាំសំណាងដល់កូនចៅទាំងឡាយណាដែលកើតឆ្នាំមន់ណាបាទបងប្អូនកើតឆ្នាំមន់ខមមិនលេខ215 share វីដេអូគ្រូមហាជុំដាក់លេខ215នាំលៀបនាំជ័យនាំសុខនាំចម្រើនរស់ស៊ីមានបានហើយពណ៌សំណាងពណ៌លឿងពាក់អាវពណ៌លឿងទៅបានសុខបានចម្រើនហើយស្អែកនឹងអញ្ចឹងពីថ្ងៃនេះរហូតដល់ថ្ងៃទី31ពីថ្ងៃនឹងហ្នឹងរហូតដល់ថ្ងៃទី31ខែឧសភាអ្នកដែលកើតឆ្នាំមន់គឺរីស័យឡើងខ្លាំងមែនទែនណារោអីក៏បានធ្វើអីក៏បានកាក់កោបរីកចម្រើនលុយហូរចូលដុល្លារហូរចូលផ្ទួនផ្ទួនគ្នាអញ្ចឹងអ្នកដែលកើតឆ្នាំមន់ទាំងអស់ខមមិនលេខ215 share វីដេអូ3ដងដាក់លេខ215ណាបាទហើយការ live របស់ខ្ញុំនៅក្នុងរយៈត្រីនេះគឺมันបន្តទៅមុខទៀតទេដោយសារតែវិគាកនៅនឹងម៉ោងគោះកទុនលៀបហើយចឹងបងប្អូនពេលមើល live ខ្ញុំចប់បងប្អូនទៅគោះកទុនលៀបដូចគ្នាក្នុងកាយវិការមួយការគោះកទុនលៀបនេះគឺมันមានរឹសទឹះទេទឹះដែលគោះកទុនលៀបល្អបងប្អូនត្រូវតែទៅអង្គុយទល់មុខជានាងផ្ទះហើយយកឈើយកឈើ2មកគោះឈើ1បងប្អូនអត់ឲ្យមានចលនាដាច់ខាតឈើ1គឺត្រូវដាក់ឲ្យជាប់នឹងឥដ្ឋជាប់នឹងដីឈើ1ទៀតគឺយកមកគោះបាទគោះរយៈពេល45នាទីចាប់ពីម៉ោង 10:50 នាទីដល់ម៉ោង 11:35ចឹងគោះរយៈពេល45នាទីហើយបួងសួងសុំបំណងប្រាថ្នាទៅលោកអ្នកចង់បានអីសុំនឹងទៅហើយលោកអ្នកមានគ្នាច្រើនចែកគ្នាគោះម្នាក់10នាទីម្នាក់10នាទីហើយម្នាក់អត់គ្នាគោះម្នាក់ឯងទៅខ្ញុំយប់នេះក៏គោះម្នាក់ឯងតែគ្មានណាជួយគោះក៏ដេកលក់ឲ្យពួកហ្នឹងហ៎បាទហើយខ្ញុំគោះក៏ខ្ញុំយកលៀបតែឯងដែរអាណាមិនជួយគោះអត់លៀបបាទប្រាប់ត្រង់ចឹងហ្មងអញ្ចឹងហើយបើគោះកទុនលៀបប្រាប់ប្តីឲ្យដឹងផងឯអ្នកខ្លះអត់ប្រាប់ប្តីទេគោះគោះប្តីមករករឿងបាទថាឈួតអត់ទេណាប្រាប់ប្តីបងយកនឹងអូនគោះកទុនលៀបហើយបងឯងកុំថាឲ្យអូនឈួតណាបាទអញ្ចឹងដោយសារជាបបពីសោតបងប្អូនមួយចំនួនគោះកទុនលៀបគាត់អត់ហ៊ានប្រាប់ប្តីគាត់លាក់គាត់លៀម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 មិនដឹងគាត់លាក់លៀមដើម្បីអីគាត់ដល់ពេលគោះប្តីមកពីក្រោយវ៉ាក់អឺតដាច់អ្នកខ្លះគោះប្តីមកវ៉ាក់អឺភ្ញាក់ប្រើពាក្យអសរោះប្រើពាក្យអសរោះគឺដាច់លៀបដាច់សំណាងណាអេអាលីនដាអត់ទាន់ដេកទេកូនអាលីនដាគោះកទុនលៀបកូនគោះកទុនលៀបយកលុយយកហេងយកការងារណាកូនណាបាទជូនពរសុខសบายទាំងអស់គ្នាកូនចៅណាខ្ញុំសូមជម្រាបលាបងប្អូនទាំងប៉ុណ្ណឹងចុះសូមជូនពរអាយុវណ្ណៈសុខៈពលៈចូលមានដល់កូនចៅកុំបីឃ្លៀងឃ្លាតឡើយសូមជូនពរសុខសบายកាក់កូបទាំងអស់គ្នាហេងហេងណាបាទគោះកទុនលៀបអុចធុកអត់ចង់អុចក៏អុចចង់អុចក៏ហើយតែស្រែងចិត្តប៉ុន្តែបើមានធុកបើករាសីមានឈុតប្រមូលទ្រព្យបើករាសីដុតបានដុតចុះណាបាទអញ្ចឹងអរគុណណាខ្ញុំសូមជម្រាបលាជូនកូនចៅប៉ុណ្ណឹងណាអូសុភ័ណ្ឌសាយ I believe teacher okay thank you so much don't be you successful good luck good time